ឡូជំរាបសួរដល់កូនចៅទាំងអស់គ្នាចុះសែម្នាក់មួយមើលចៅចៅចូលមើលយាយឡាយថ្ងៃណាស់ណាគេឆ្នាំរោងចូលមើលចៅថ្ងៃនេះយាយបកស្រាយឆ្នាំរោងណាចាអ្នកណាដែលកើតឆ្នាំរោងចូលមើលក្នុងឆ្នាំ2023ហ្នឹងការប្រែប្រួលមិនវិញចូលមកចៅដួងចតារាសីរឿងលំអិតបន្តិចឯងសម្រាប់ឆ្នាំរោងប៉ុន្តែគាត់ថាយើងអាចដឹងមុនខ្លះខ្លះអញ្ចឹងក៏ល្អដែរចាណាចាជំរាបសួរលោកយាយដែលស្រស់ស្អាតចាជំរាបសួរចៅជំរាបសួរហើយយាយសូមជំរាបសួរចៅម្ដងទៀតទាំងអស់គ្នាណាចាណាចូលមកមើលហើយសែម្នាក់មួយចែករំលែកក្នុងការមើលដួងកតារាសីសម្រាប់កូនចៅទាំងអស់គ្នាចាអឺយាយចង់បញ្ជាក់បន្តិចរាសីរបស់មនុស្សយើងប្រែប្រួលចាណាអើយក្អកម្លេះរាសីរបស់មនុស្សយើងក៏ប្រែប្រួលអ្នកឆុងឆ្នាំអើយអ្នកឆុងឆ្នាំមិនទាន់ដល់ផងឆ្នាំនេះឈឺអត់ហើយចាអញ្ចឹងសម្រាប់អឺនេះជាតារានិករចាហើយយាយបកស្រាយថ្ងៃហ្នឹងគឺយាយឆែកជាមួយនឹងរាសីអ្នកដែលកើតនៅក្នុងឆ្នាំរោងយាយឆែករួចហើយបន្ទាប់មកយាយនឹងដោះប្រស្នាសិលឹកបៀមើលចក្រវាលដឹងមុនសម្រាប់អ្នកឆ្នាំរោងដឹងមុនខ្លះខ្លះហើយចៅទោះរឿងខ្លះវាជាសាច់រឿងជីវិតរបស់យើងអញ្ចឹងយាយមើលរាសីតាមសិលឹកបៀយាយចុចតែលក្ខណៈសំខាន់សំខាន់ឲ្យចៅបានដឹងខ្លួនទេណាអញ្ចឹងដំណើរជីវិតរបស់ចៅចៅជាអ្នករស់នៅផ្ទាល់ចៅអ្នកទទួលរងរឿងបញ្ហានិងរឿងលៀបជ័យនិងរឿងមុខរបស់រុស៊ីជោគជ័យនិងបរាជ័យជារឿងរបស់ចៅផ្ទាល់តែម្ដងតែសំខាន់ការបកស្រាយរាសីយើងដឹងទុកមុនណាបកស្រាយរាសីយើងដឹងទុកមុនហើយការប្រែប្រួលរបស់ដួងតារាសីនិងជីវិតរបស់យើងយើងបានដឹងទុកមុនអញ្ចឹងយើងប្រុងប្រយ័ត្នយើងបញ្ជៀសយើងបង្ការណាចារឿងណាល្អយើងសាទុកយកហើយយើងប្រឹងជាមួយនឹងគោលដៅរឿងណាមិនល្អយើងត្រូវទប់ស្កាត់បញ្ជៀសរឿងដែលមិនល្អនឹងចេញកុំឲ្យវាមកចូលមកក្នុងជីវិតនឹងក្រុមគ្រួសារប្តីប្រពន្ធយើងនឹងក្នុងជីវិតការងាររបស់យើងណានឹងក្នុងជីវិតមុខរបររបស់យើងអញ្ចឹងយើងដឹងមុនវាជារឿងល្អសម្រាប់ចៅគ្រប់គ្នាដែលកើតគ្រប់ឆ្នាំតាំងពីដែលយាយលោកយកមួយឆ្នាំមួយឆ្នាំមើលរឿងលំអិនតិចគ្រប់ជួរសម្រាប់កូនចៅណាចាថ្ងៃនេះឆ្នាំរោងជួរ24ជួរ36ជួរ48ជួរ60និងជួរ72អញ្ចឹងជួរ12ឆ្នាំយាយអត់បកស្រាយទេដោយសារចៅនៅអាយុតិចអញ្ចឹងយើងជាម្ដាយជាពុកមើលថែពួកគាត់ទៅណាចាឲ្យគាត់សុខសប្បាយដើម្បីមើលថែគាត់ទៅពួកគាត់នៅក្មេងអញ្ចឹងមិនចាំបាច់មើលរស្មីទេអញ្ចឹងគ្រាន់តែថែយាយដាស់តឿនចាយើងជាពុកដែរត្រូវមើលថែគាត់នឹងមានការប្រុងប្រយ័ត្នព្រៀនប្រដៅពួកគាត់ល្អៗទៅអញ្ចឹងណាចាអញ្ចឹងចៅទាំងអស់គ្នាយាយសូមអញ្ជើញទាំងអស់គ្នាแชร์ចែករំលែកឲ្យបានច្រើនជាងនឹងហើយយាយមើលលំអិតចុងម៉ោងតិចយាយនឹងបកស្រាយរាសីដែលកូនចៅគាត់សួរនៅក្នុង comment ថ្ងៃហ្នឹងយាយសូមមើលរាសីតាម comment ខ្លះទៅព្រោះកូនចៅគាត់សំណពរថាលោកយាយចៅចង់ដឹងពីដួងចតារាសីប្តីប្រពន្ធក្នុងឆ្នាំ2023មិនអញ្ចឹងយាយសូមបកស្រាយខ្លះៗក្នុង comment ផងយាយយល់ចៅទាំងអស់គ្នាចង់ដឹងប៉ុន្តែដោយសារយាយមមាញឹកខ្លាំងហើយយាយក៏អត់មានពេលវេលាច្រើនហើយយាយក៏សូមលំអិតលំអិតខ្លះៗចានៅពេលវេលាទៅមុខទៀតយាយនឹងមើលជូនចៅរាល់ការតម្លាក់ឆ្នាំនឹងខមមិនណាចៅណាចាត
តែឥឡូវចង់មកចាំនិយាយមើលចឹងណាចង់ដឹងអំពីដួងចិត្តារិស័យប្តីប្រពន្ធនៅក្នុងឆ្នាំទាំង12នៅគ្រប់ជួរណាមួយចៅអាចតម្លាក់ក្នុង comment ចៅបញ្ជាក់ឆ្នាំបញ្ជាក់អាយុផងព្រោះរិស័យរបស់មនុស្សយើងនៅលើអាយុកាលណាអត់មាននៅក្នុងឆ្នាំកំណើតដូចគ្នាទេចាឆ្នាំដូចគ្នាអាយុខុសគ្នាជួរខុសគ្នាស្រីនិងប្រុសក៏ខុសគ្នាដែរដួងចិត្តាជីវិតប្តីប្រពន្ធមិនដូចគ្នាទេការប្រែប្រួលនៃដួងចិត្តារិស័យក៏អត់ដូចគ្នាដែរណាចៅណាចាឆុងស្រដាក់ក៏វាមានកម្រិតដែរចាឆុងណាចៅណាចាហើយណែយាយគេងមុខឡើងពេញគេងបានច្រើនម៉ោងយប់មិញម៉ោង9កន្លះងើយគេងលក់អត់ដល់ម៉ោងមកដណ្ដប់យប់មិញម៉ោង9កន្លះម៉ោង10នឹងយាយរៀងល្ងួយអាចោលក់គេងលក់ច្រើនម៉ោងវិញមុខឡើងពេញតែម៉ងហ្នឹងចាជម្រាបសួរលោកយាយចាជម្រាបសួរចៅជម្រាបសួរណាណាជម្រាបសួរអឺកាប្រុកអឺកាប្រុកកំប្រុកចៅយាយខ្ញុំជូតជួហាចាស់ចៅជូតជួហាត្រៀមចូលឆុង2023ហ្នឹងណាចាណាញ៉ាំទឹកមួយសិនច្អកកអញ្ចឹងចៅទាំងអស់គ្នាចូលសែម្នាក់មួយមកចៅសែម្នាក់មួយសែឡើងបយូជាងនឹងតិចមើលចង់មើលដួងចតារាសីអានេះឆ្នាំរោងអានេះយាយបកស្រាយលំអិតនេះឆ្នាំរោងណាចាហើយបន្តមកចុងម៉ោងយាយនឹងបកស្រាយសម្រាប់កូនចាស់ដែលគាត់ខមមិនសួរឆ្នាំគ្រូសាស្ត្រដែលពុនគាត់អីចឹងណាចាយាយនឹងមើលខ្លះខ្លះគ្រូសាស្ត្រយាយរវល់ពេកយាយអត់សូវមានពេលបកស្រាយច្រើនអញ្ចឹងអឺហើយបន្តពីមើលឆៃរាសីក្នុងឆ្នាំរោងហើយយាយនឹងដោះប្រស្នាសិលឹកបៀជាមួយនឹងតារានិកោសិលឹកបៀដែរណាបៀថារតយាយដោះប្រស្នាខ្លះខ្លះជូននៅឆ្នាំរោងដែរអញ្ចឹងណាចាតើអូខេអញ្ចឹងនិយាយសូមបកស្រាយបណ្ដាបណ្ដាណាចាណាចាបញ្ញាពួកអីការងារច្រើនទៀតអញ្ចឹងនិយាយអត់សូវមានម៉ោងតនេទេណាចាអញ្ចឹងសម្រាប់ឥឡូវនេះនិយាយសូមបកស្រាយនេះដែលកាលនៅក្នុងឆ្នាំរោងចាមានជួរដែរណាហើយនិយាយសូមបញ្ជាក់ជួរមុនចាស់ចាជួរ24អញ្ចឹងសម្រាប់ជួរ24ស្ដាប់ឲ្យតណាចាណាចាដួងចតារាសីអ្នកដែលកើតនៅក្នុងឆ្នាំរោងជួ24នៅក្នុងឆ្នាំ2023ដួងចតាអ្នកឆ្នាំរោងគឺល្អបើសិនជាចៅនៅលីវនៅ single គឺចៅដល់គូណាចាជើងលេខចៅស្រីចៅប្រុសដល់គូដូចគ្នាបើសិនជាជួបមនុស្សជាទីស្រឡាញ់ចាមើលវេលាគុណគូជើងលេខអាចដាក់វេលាការបានព្រោះអីនៅក្នុងឆ្នាំ2023ឆ្នាំរោងគឺនៅដល់គូមួយឆ្នាំទៀតចាហើយសម្រាប់ចៅស្រីចៅប្រុសចាអត់មានបញ្ហារាសីស្រុតដាក់រាសីគ្រោះរាសីអីទេចាអ្វីដែលជាបញ្ហាគឺឆុងទ្របព្រោះអីអ្នកឆ្នាំរោង2023បីអាចនឹងវិវាទជាមួយនឹងលុយកាក់បានថាលុយដែលរកបានមកអត់សល់ចាលុយចេញគ្រប់ជ្រុងគ្រប់ច្រកឬក៏លុយរកបានមកអត់សល់លុយរកបានមកតិចជាងចំណូលច្រើនជាងចំណាយអញ្ចឹងទៅអើចំណាយច្រើនជាងចំណូលអញ្ចឹងទៅនេះគឺចង់បញ្ជាក់រឿងលុយកាក់ណាចាដល់លេខ36រោង36ចៅស្រីចៅប្រុសដូចគ្នាចាជាងលេខដួងចតារិស័យល្អអត់មានបញ្ហារឿងគ្រោះរឿងចង្រៃរឿងសយអីទេប៉ុន្តែអ្វីដែលជាបញ្ហាគឺរឿងឆុងទ្របលុយកាក់គឺពិបាកចាលុយខ្វះមុខខ្វះក្រោយចំណាយច្រើនជាងចំណូលអញ្ចឹងសម្រាប់ឆ្នាំរោងវិវាទនៅលើការដែលបញ្ហាខ្លាំងជួរ25អើអាជាស័យជួរ24និងជួរ36នឹងឆុងទ្របចាលុយកាក់ពិបាកអញ្ចឹងចៅទាំងអស់គ្នាដឹងមុនណាចាយវាឲ្យចេះគិតចាយវាឲ្យមានខ្ទង់ព្រោះពេលដែលយើងពិបាកមានអាចជួយយើងទេក្រៅពីខ្លួនយើងនិងក្រុមគ្រួសារអីពួនយើងអញ្ចឹងយើងកុំឲ្យរងវិបត្តិសេដ្ឋកិច្ចគ្រួសារកើតមានឡើងអញ្ចឹងអ្នកឆ្នាំរោងនេះជាសារដាស់តឿនរបស់លោកយាយទេវីណាចាឲ្យ24និង36ដល់គូដូចគ្នាបើអ្នកមិនទាន់ដល់គូបើអ្នកនៅ single ណាចាចាយបើអ្នកមានប្រីប្រពន្ធហើយអាចនឹងរងនៅវិបត្តិសេដ្ឋកិច្ចតិចដោយសារសេដ្ឋកិច្ចគ្រួសារលុយកាក់វាងយ៉ាប់ណាចៅណាចាហើយសម្រាប់រោងជួរ48ការឆែករាសីដួងចតារាសីចារោង48អាចមានជំងឺឈឺសង្កាត់ខ្លះៗដែរអញ្ចឹងសម្រាប់ចៅស្រីចៅប្រុស
ថាត់នៅលើលេខជំងឺឈឺស្កាត់ខ្លះៗដែរប៉ុន្តែមិនមែនជាជំងឺធ្ងន់ធ្ងរដល់ថ្នាក់ផ្ដាច់សង្ខាយទេគ្រាន់តែជំងឺដែលអស់លុយពាក់ព័ន្ធនឹងលុយដែរចាជំងឺឈឺតប៉ែតអស់លុយហើយអញ្ចឹងវាពាក់ព័ន្ធជំងឺដែលបងលុយបងខាតនឹងឯងអញ្ចឹងអញ្ចឹងប្រយ័ត្នប្រយែងថែរក្សាសុខភាពញ៉ាំចំណីចំណុកអីតមឲ្យបានច្រើនមុខកុំឲ្យមានជំងឺផ្សេងៗកើតមានឡើងជំងឺលើសឈាមជំងឺលើសខ្លាញ់ជំងឺបេះដូងជំងឺទឹកនោមផ្អែមទឹកនោមប្រៃក៏ដោយតមកុំឲ្យវាចេញលុយច្រើនហ្នឹងនិយាយប្រាប់ណាជ័យថៃធ្វើមាត់អ៊ិចអ៊ុយអ៊ិចចៅចាហើយរោងជួហុករោងជួហុកក៏នៅលើជំងឺដែរអញ្ចឹងមានជំងឺឈឺដង្កាត់ខ្លះខ្លះដែរណាចាណាចាប៉ុន្តែហុកគត់គឺគត់ឆ្នាំតើណាម៉ណាប្រយ័ត្នប្រយែងជាពិសេសចៅប្រុសចាធ្វើដំណើររាល់ការធ្វើដំណើរត្រូវប្រុងប្រយ័ត្នគ្រប់ជំហានណាចាណាចាព្រោះយើងវារស្មីគត់ឆ្នាំសម្រាប់ឆ្នាំរោងចៅប្រុសចា2023ណាចា72ដូចគ្នាចាលេខជំងឺអញ្ចឹងចៅទាំងអស់គ្នាត្រូវប្រយ័ត្នប្រយែងនៅលើលេខជំងឺអញ្ចឹងសម្រាប់ដួងចតារាសីអ្នកដែលកើតក្នុងឆ្នាំរោងជួ24ជួ36ជួ48ជួ6គត់ជួ72យាយបានឆែកនៃដួងចតារាសីរួចហើយណាឆែករាសីរួចហើយអញ្ចឹងយាយនឹងដោះប្រស្នាបៀថារត់ឲ្យសម្រាប់ឆ្នាំរោងនៅជួចាជួនីមួយនីមួយណាចាឥឡូវយាយសូមមើលជួ24មុនអូខេចាជួ24មុនសម្រាប់ទៅលើចៅស្រីចៅប្រុសអ្នកចង់មើលបៀថារត់អេហោះបៀទៀតដាក់បៀហោះហ្មងចៅមួយតាមរោងដល់គូសំបីសិលឹកបៀក៏ដល់គូដែរចៅយាយឆៃរិស័យដល់គូដល់សិលឹកបៀថារត់ដល់គូដែរសម្បាបៀទេវតាក៏បៀផ្សារភ្ជាប់ដែរផ្សារភ្ជាប់ទំនាក់ទំនងដែរដល់គូបើយកដល់បើអត់យកអត់ទៅនិយាយមិនដឹងទេព្រោះនេះជើងលេខវាឆ្លាយដល់គូហើយចាឯងចង់ដល់គូចង់យកក៏យកទៅដល់គូហើយតែបើថាមិនយកទេផុតទៅពេលវេលាទៅមុខទៀតចឹងទៅតែយកដល់គូហើយសម្បីតបៀធម្មពលក៏អ្នកឆ្នាំរោងធម្មពលនៅក្នុងខ្លួនណាបានថា2022និង2023ធម្មពលអ្នកឆ្នាំរោងជួ25អឺអធិស្ឋានជួ24ឆ្នាំថ្មីអញ្ចឹងឆ្នាំ2022នេះអ្នកឆ្នាំរោង23ឯងអញ្ចឹងពោល2023អ្នកឆ្នាំរោងជួ24អធិស្ឋានណាអញ្ចឹងឆ្នាំរោងជួ24បច្ចាក់អញ្ចឹងនិយាយចាប់ផ្ដើមមើលក្នុងឆ្នាំ2023តែម្ដងធម្មពលនៅក្នុងខ្លួនរបស់អ្នកឆ្នាំរោងចាតាំងចាស់ស្រីចៅប្រុសគឺធម្មពលនៃរឿងស្នេហាបានថាភ្លើងស្នេហាភ្លើងកម្មគុណរបស់ចៅគឺគេហៅចាប់ផ្ដើមដល់ពេលវេលាកម្រើកយើងដល់គូយើងជួបមនុស្សទីស្រឡាញ់យើងចាប់ផ្ដើមមានអារម្មណ៍ចាប់ផ្ដើមចង់មានស្នេហាចាប់ផ្ដើមចង់សាងសម្ព័ន្ធភាពជាមួយនឹងមនុស្សដែលយើងចង់គិតថាដល់គូតែម្ដងនេះជាសិលឹកទេវតាសិលឹកទេវតាគឺជាសិលឹកដែលផ្សារភ្ជាប់ទំនាក់ទំនងបើសិនជាអ្នកមានស្នេហាកន្លងមកក៏ត្រូវការក្នុងចាំហ្នឹងបើសិនជាអ្នកមិនទាន់មានស្នេហាក៏ចាប់ផ្ដើមផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងអ្នកដែលយើងចាប់ផ្ដើមស្គាល់អញ្ចឹងបានថាទំនាក់ទំនងស្នេហាគឺអាចដល់
ជីវិតគូនឹងគ្នាព្រោះមនុស្សសំបីតែស្លឹកទេវតាក៏ស្លឹកផ្សារភ្ជាប់ទំនាក់ទំនងស្លឹកធម្មពលក៏ស្លឹកនៃក្តីស្រឡាញ់ស្លឹកស្នេហាដែរអញ្ចឹងមនុស្សឆ្នាំរោងគឺដល់គូរោងជួ25ចៅស្រីចៅប្រុសដល់គូដូចគ្នាអញ្ចឹងបានន័យថាល្អខ្លាំងសម្រាប់អ្នកឆ្នាំរោងដែរណាអញ្ចឹងស្លឹកបៀមួយនេះអត្តន័យតែមួយគឺមនុស្សប្រុសកាន់ផ្កានេះស្មើនឹងការវេលារងចាំនៃក្តីស្រឡាញ់វេលារងចាំថ្ងៃរៀបការនឹងឯងណាចឹងដល់គូដល់វេលាផ្សំគុំក៏ត្រូវដែរព្រោះជើងលេខអ្នកចាំរោងនោះគឺល្អក្នុងឆ្នាំ2023ហ្នឹងវេលាដល់គូតែម្ដងសម្រាប់ស្លឹកប៊ីក៏គេបញ្ជាក់ដែរចា៎ហើយសម្រាប់ស្លឹកប៊ីអត្តន័យនៃក្តីស្រឡាញ់ស្នេហានេះគឺមនុស្សដែលមកជួបគ្នាដោយធ្លាប់ជួបរឿងបរាជ័យរឿងស្នេហាកន្លងមកដែរមនុស្សដែលជួបគ្នាក្នុងដៃគូជីវិតណាក្នុង2023នេះអ្នកអាយុ24ជួបគ្នាក្នុងនាមជាមនុស្សដែលធ្លាប់ឆ្លងកាត់នូវរឿងជីវិតស្នេហាអាចនឹងធ្លាប់បែកបាក់ម្ដងអាចនឹងធ្លាប់បែកបាក់រឿងស្នេហាជាសង្សារអាចនឹងធ្លាប់បែកបាក់រឿងស្នេហាជាប្តីប្រពន្ធធ្លាប់រៀបការអញ្ចឹងមនុស្សមកជួបគ្នាក្នុងចន្លោះហ្នឹងច្រើនអាចនឹងអ្នកដល់គូក្នុងឆ្នាំហ្នឹង2023ណាអាចជួបនឹងមនុស្សដែលពោះម៉ាយដែរពោះម៉ាយឬក៏មនុស្សដែលធ្លាប់ឆ្លងកាត់ការបែកបាក់នឹងការឈឺចាប់ស្នេហាអត់មានអ្នកបរិសុទ្ធចិត្តទេបានថាមនុស្សធ្លាប់ឆ្លងប្រវត្តិស្នេហាឈឺចាប់ធ្លាប់មានសង្សារធ្លាប់មានប្តីបែកបាក់ហើយមកជួបអ្នកថ្មីនៅក្នុងចន្លោះនឹងគឺដល់គូអញ្ចឹងចៅទាំងអស់គ្នាបើសិនជាចាប់ផ្ដើមអ្វីដែលថ្មីដាក់ចិត្តព្រមទទួលយកពិភពលោកថ្មីទទួលយកស្នេហាថ្មីទទួលយកអ្វីៗថ្មីក្នុងឆ្នាំ2023អ្នកឆ្នាំរោងជួប24គឺអាចផ្សំគុំវេលាបានណាចាជាវេលាដែលយើងគូផ្សំគុំចាគូកប់គូប្រេងគូកម្មអាស្រ័យលើមនុស្សដែលមកនិស័យស្នេហ៍ជាមួយគ្នានឹងឯងមិនមែនបានថាចៅការនៅក្នុងឆ្នាំនឹងត្រូវទៅជួបគូប្រេងគូកប់ទេចាយើងការអ្វីៗវាប្រែប្រួលទៅតាមពេលវេលាទៀតតែសំខាន់ពេលនឹងចៅអាចការបានណាចា10ឆ្នាំមុន20ឆ្នាំមុន30ឆ្នាំមុនយាយក៏រៀបការដែរល្អអស់ទាស់ហ្មងហ្នឹងហើយដល់ពេល10ឆ្នាំក្រោយ20ឆ្នាំក្រោយ30ឆ្នាំក្រោយឡើងរញ៉េរញ៉ៃអញ្ចឹងវាប្រែប្រួលតាមពេលវេលាវាអត់នៅដដែលទេណាប៉ុន្តែពេលវេលានេះគឺពេលវេលាសំគាល់ដែលចៅត្រូវរៀបការណាចាអាចដល់គូល្អអាចការបានមិនមែនជាការបើសិនជាជើងលេខមិនអាចការបានការទៅនឹងមានបញ្ហាអញ្ចឹងយាយប្រាប់ថាការបានអត់អីទេណាចាណាតែយើងត្រូវមើលផ្សំគុំនឹងយើងមើលវេលាលេខខាងប្រុសដែរឬក៏ខាងស្រីដែរអញ្ចឹងទៅល្អគ្រប់perfect អត់ចឹងណាចាអញ្ចឹងយាយសូមបញ្ចប់ការមើលបៀថារត់ទៅលើអ្នកដែលកើតនៅក្នុងឆ្នាំរោងជួ24អញ្ចឹងយាយសូមបន្តទៅមើលឆ្នាំរោងអ្នកដែលកើតនៅក្នុងឆ្នាំរោងជួ36ឆ្នាំចូលមកមើលយាយចៅចាចូលមកមើលយាយចាណាប់ឆ្នាំរោង36យាយថាដល់គូដែរមុននឹងមិញណាសូមបីទៅស្លឹកវាក៏ដល់គូដែរចៅអ្នក single អ្នកមីម៉ាយអីជួបគូក្នុងឆ្នាំថ្មី2023ហ្នឹងជួបគ្នាដល់ពេលវេលានិយាយទៅតាំងពីយូរយាយធ្លាប់ដាស់ប្រសាដែរអ្នកឆ្នាំរោងដូចជាដល់គូដែរឬដល់គូទៀតដល់ពេលវេលាឲ្យសេចក្តីសុខខ្លួនឯងណាចាបើសិនជាអ្នកមានគូគឺឆ្នាំហ្នឹងរស់ស៊ីរៀងកាក់កបបើសិនជាអ្នកមិនតដល់គូគឺដល់គូនិយាយបញ្ជាក់ណាប៉ុន្តែយើងឆុងទ្រាំអញ្ចឹងយើងទប សម្រាប់ឆ្នាំរោងជួ36និយាយបញ្ជាក់បន្តិចណាចាឆ្នាំរោងជួ36
សម្រាប់ឆ្នាំ2023ចាសម្រាប់អ្នកមានគ្រួសារហើយគឺផ្ដោតទៅលើរឿងវិជ្ជមាននៃធម៌ពលនៃការរស់ស៊ីមុខរបរបានថាដូចចៅកំពុងតែចាប់ផ្ដើមអ្វីថ្មីជាមួយនឹងមុខរបរថ្មីជាមួយនឹងការបដាមទុនជាមួយនឹងវិនិយោគជាមួយនឹងអ្វីដែលថ្មីថ្មីឲ្យខ្លួនឯងទទួលបានលទ្ធផលថ្មីក្នុងឆ្នាំ2023ណាអ្នកមានគ្រួសារមិនថាចៅស្រីចៅប្រុសទេសម្រាប់អ្នកនៅ single គឺបានដោះផ្លែងខ្លួនឯងចេញពីការឈឺចាប់នៃអតីតកាលអញ្ចឹងចៅបានចាក់ចេញពីអតីតកាលចៅចាប់ផ្ដើមសាងអ្វីដែលថ្មីអញ្ចឹងសិលាបៀនេះគឺសិលាបៀដែលដាល់គូអញ្ចឹងមិនថាចៅស្រីចៅប្រុសជួបរង36គឺចៅបានរងចាំពេលវេលាមកដល់គូអ្នកនៅ single ស្មើនឹងអ្នកមីម៉ាយក៏ដែរពោះម៉ាយក៏ដែរគឺជួបគូក្នុងឆ្នាំ2023នឹងដូចគ្នាណាអ្នកឆ្នាំរងជួ36អញ្ចឹងចៅដល់គូដូចគ្នាមិនថាចៅស្រីចៅប្រុសទេឆ្នាំរងគឺដល់គូនៅក្នុងឆ្នាំហ្នឹងបើសិនជាចៅចង់ផ្សំគុំវេលាការគឺល្អឬក៏ចៅរងចាំមនុស្សជាទីស្រឡាញ់រងចាំមនុស្សដែលមកជាគូអនាគតរបស់ចៅគឺមកដល់នៅក្នុងឆ្នាំ2023ដូចគ្នាអ្នកឆ្នាំរងជួ36ប៉ុន្តែអ្វីដែលជាបញ្ហាខ្លាំងសម្រាប់ចៅឆ្នាំរងក្នុងជួ36នោះសម្ពាធខ្លាំងគិតខ្លាំងជារឿងលុយកាក់នឹងឯងចាលុយកាក់គឺឆុងបានថារលុយមកវិច្រកណាទឹះណាគឺចំណាយច្រើនជាងចំណូលអានឹងនិយាយចង់បញ្ជាក់ចាហើយសម្រាប់សិលឹកទេវតានិងសិលឹកធម្មពលគឺសិលឹកដែលរីរាយឲ្យខ្លួនឯងស្មើនឹងឲ្យខ្លួនឯងមានសេចក្តីសុខផ្លូវចិត្តឯងក្នុងឆ្នាំ2023ហ្នឹងបានន័យថាកន្លងមកវាពិបាកខ្លាំងអញ្ចឹង2022 2023នេះចុងឆ្នាំ2022ដើម2023នេះស្មើនឹងការប្រែប្រួលខ្លួនឯងឲ្យទទួលយកភាពរីករាយនិងមានសេចក្តីសុខក្នុងជីវិតច្រើនចាភាពរីករាយឲ្យខ្លួនឯងថាធម្មពលរីករាយចាហើយសម្រាប់សិលឹកទេវតាគឺជាសិលឹកដែលធានាខ្លួនឯងបានន័យថាស្មើនឹងដោះលែងនឹងការលំបាកស្មើនឹងដោះលែងនឹងការឈឺចាប់ហួងហែងវេទនាខ្លោចផ្សាអីពីមុនមកចៅដោះលែងខ្លួនឯងហើយឲ្យខ្លួនឯងទទួលនឹងការសប្បាយចិត្តបានថាដូចជាផ្ដើមអរគុណខ្លួនឯងចាប់ផ្ដើមស្គាល់តម្លៃខ្លួនឯងចាប់ផ្ដើមឲ្យពេលវេលាឲ្យខ្លួនឯងមានតម្លៃជាមួយនឹងពេលវេលាហើយបានន័យថាអ្នកចាំរងជួ36ចាប់ផ្ដើមស្គាល់តម្លៃពេលវេលាស្គាល់គុណតម្លៃពេលវេលាស្មើចេះអញ្ចឹងស្មើនឹងកន្លងមកចៅអត់តន់ស្គាល់គុណតម្លៃពេលវេលាចៅចំណាយពេលវេលាចោលច្រើនមែនតើអញ្ចឹង2023ចៅជួ36ស្មើនឹងឲ្យតម្លៃគុណតម្លៃពេលវេលាខ្លាំងមែនតើអញ្ចឹងវិជ្ជមាននិងអវិជ្ជមានអវិជ្ជមានវិតិចអវិជ្ជមានទៅលើផ្នែកលុយកាក់នឹងគឺចៅជាមួយនឹងដែលថាឆុងទ្របលុយកាក់គឺលំបាកបន្តិចប៉ុន្តែភាពវិជ្ជមានគឺឲ្យខ្លួនឯងមានសេចក្តីសុខឲ្យខ្លួនឯងទទួលយកអ្វីដែលថ្មីឲ្យខ្លួនឯងល្អប្រសើរខ្លាំងជាងមុននឹងឯងណាចាចាប់ផ្ដើមអភ័យទោសឲ្យខ្លួនឯងចាប់ផ្ដើមឲ្យខ្លួនឯងមានសេចក្តីសុខនិងភាពរីករាយច្រើនអញ្ចឹងសម្រាប់រង36ចាដូចយើងនិយាយមិញអញ្ចឹងអវិជ្ជមានតិចវិជ្ជមានច្រើនល្អច្រើនពេលវេលារងចាំពេលវេលាដែលចៅទទួលយកអ្វីថ្មីក្នុងឆ្នាំ2023នោះគឺល្អខ្លាំងណាចាណាចៅត្រូវណាស់លោកយាយចាអរគុណចាណាប់ចិត្តអរគុណចាអញ្ចឹងយាយសូមបន្តតមើអ្នកដែលឆ្នាំរោងជួ48ចៅស្រីចាប្រុសរោង48ណាចាណាចាអញ្ចឹងសិលឹកបៀតាំងការឆៃរិស័យតាំងសិលឹកបៀថារត់បច្ចៈអត្តន័យតមួយអញ្ចឹងការឆៃរិស័យរបស់យាយក៏ខ្លាំងដែរប្រាប់តែឆ្នាំដឹងអំពីដួងចតារិស័យការប្រែប្រួលរបស់ចៅបៀថារត់បច្ចៈវិជោគិតាវិស័យរបស់ចៅនឹងជោគវាសនារបស់ចៅគឺនៅក្នុងសិលឹកបៀថារត់ដែរអញ្ចឹងការឆៃរិស័យនិងការសិលឹកបៀថារត់របស់យាយគឺសង្កត់ថាដូចគ្នា 100% ណាចាអញ្ចឹងនិយាយប្រាប់ចៅការមើលរិស័យការបកស្រាយចលឹកបៀអត្តន័យគឺវាច្បាស់អញ្ចឹងការឆែករិស័យរត់តែច្បាស់ទៀតរិស័យនៅក្នុងឆ្នាំកំណត់របស់ចៅនៅក្នុងដួងចតាកម្មការបាប់ប្រគ្រោះរបស់ចៅនិងគេហៅនៅប្រគ្រោះរបស់ចៅចាបើសិនជាយើងជាប់នៅលើលេខនៅប្រគ្រោះគឺយើងមានទេវតាគ្រប់គ្រងទោះយើងជួបគ្រោះក៏ទេវតាជួយយើងដែរតែបើយើងមានបាប់ប្រគ្រោះបាប់ប្រគ្រោះនឹងវាទាញយើងទៅរកគ្រោះកាយគ្រោះកម្មគ្រោះខែគ្រោះថ្ងៃគ្រោះឆ្នាំយើងជិះអត់ផុតតិចពីថាយើងទប់ខ្លាំងពីខ្លាំងមកតិចពីតិចមកស្រាលពីស្រាលមកអត់ប៉ុន្តែបើសិនតែយើងមានទេវតានៅប្រគ្រោះថែរក្សាទោះយើងជួបគ្រោះក៏មានទេវតាគ្រប់គ្រងយើងមិនឲ្យយើងជួបនៅគ្រោះអន្តរាយទាំងអស់នឹងដែរអញ្ចឹងបានគេឲ្យយើងធ្វើបុណ្យរក្សាសិលចាសាងបុណ្យសាងសុខ
កុសលក្តីសុខសាងកុសលល្អមិនឲ្យសាងបាបអកុសលណាចាសាងអកុសលជីវិតយើងនឹងជួបគ្រោះកាយគ្រោះកម្មគ្រោះខែគ្រោះថ្ងៃនៅថ្ងៃណាដែលមានបាបអកុសលចូលមកដល់តែបើសិនជាជីវិតយើងសាងនៅសេចក្តីល្អសាងប្រព្រឹត្តល្អសាងល្អអ្វីដែលជាសេចក្តីល្អទេវតាមិនដេកដឹងមនុស្សលៀបពណ៌គ្នាបានប៉ុន្តែទេវតាកែលៀបពណ៌យើងឯងយើងសាងអីគឺបានហ្នឹងមនុស្សលៀបពណ៌ឲ្យយើងអាក្រក់ប៉ុន្តែទេវតាគេមើលឃើញយើងយើងល្អយើងនៅតែទទួលនឹកទេវតាទទួលថែរក្សាអ្នកដែលសាងអាក្រក់ខំនិយាយតែខ្លួនឯងល្អប៉ុន្តែមានបាបគ្រោះបាបកម្មណានឹងវិលបរោយើងនៅពេលដែលរិះសីយើងដាក់ខ្លាំងដូចគ្នាកន្លែងហ្នឹងដែលយើងចង់ឲ្យចាប់ប្រកាន់ភ្ជាប់នឹងសេចក្តីល្អការធ្វើល្អប្រព្រឹត្តល្អសេចក្តីល្អគឺត្រូវតែមានឲ្យបានច្រើនមែនទែនសឹងថា 100% ចាសេចក្តីល្អប្រព្រឹត្តល្អធ្វើល្អដែលចេញពីចិត្តពីមនុស្សចិត្តពីការពិតមិនមែនសំដែងនឹងនិយាយបច្ចៈចាមិនមែនសំដែងទេចានៅមុខគេធ្វើល្អក្រោយខ្នងគេចាក់ពីក្រោយអាហ្នឹងអត់ទេចាបាបគ្រោះគឺមានពិតប្រកបចាទេពនៅប្រគ្រោះក៏មានដែរតែទេពនៅប្រគ្រោះបើសិនជាយើងជាមនុស្សល្អទេពនៅប្រគ្រោះគេជួយទប់គ្រោះយើងមិនឲ្យយើងជួបគ្រោះទេតែបាបប្រគ្រោះគេរុញថែមអានឹងនិយាយប្រាប់បច្ចៈច្បាស់ការបាបប្រគ្រោះគ្រោះកាច់គ្រោះខែគ្រោះថ្ងៃនឹងឯងបើចៅឯងខ្លះក៏អត់យល់អញ្ចឹងនិយាយសុំបញ្យល់កន្លែងហ្នឹងអត្តន័យនៃការបាបប្រគ្រោះហ្នឹងណាយល់ទេចៅចាសុំឲ្យហេងហេងចាចាឥឡូវនិយាយសុំមើលអ្នកឆ្នាំរងជួ48ឆ្នាំ48ឆ្នាំណាចឹងអត្តន័យនៃការឆែករិស័យឃើញទេមុននឹងមិញ48យាយឆែករិស័យយាយដាស់តឿនផ្នែកទៅលើជំងឺអញ្ចឹងសូមបីតែសិលឹកបៀថារត់ចេញមកនេះប្រយ័ត្នលើលើជំងឺដែរអញ្ចឹងចៅប្រយ័ត្នប្រយែងយាយមើលឆ្នាំរោងជួ48ចាំប៉ាត់យាយមើលហើយជូតឆ្លើខាលថោះរោងអញ្ចឹងយាយមើលចៅឯងចូលទៅមើលការឡាយរបស់យាយពីដើមឆ្នាំមកមុខជួបផ្លូវខាលថោះរោងនឹងមកដល់រោងនឹងអញ្ចឹងយាយឆ្លងកាត់ជួបផ្លូវខាលរួចអស់ហើយអញ្ចឹងចៅទាំងអស់គ្នាចង់ដឹងពីរសៃខ្លួនឯងចូលទៅតាមដាស់នឹងភ័យបាយយកាត់ដល់វេនចោចាំតាន់ដល់បើតាន់តាន់ដល់រោងរោងសាញ់នីមេវរកាចោអូចិត្តចិត្តចប់ឥឡូវទៅរោងឯងចៅអើយចៅឯងចាំតាមដានរាល់ថ្ងៃអើយនិយាយចង់តឡាយម្ដងឲ្យអស់ហើយតែបឡាយឲ្យម្ដងឲ្យអស់នឹងនិយាយប្រកាសជាប្រកាច់ត្រុលហ្នឹងហ្មងអីច្រើនណាចៅមើលម្ដងគ្រប់ឆ្នាំទាំង12គ្រប់ជួរទៀតមើលឲ្យដកខ្យល់ហ្មងបាច់រស់ហីយាយជិលរស់ឥឡូវមើលម្ដងប្រកាច់ត្រុលអស់យាយយកមួយណាឥឡូវហ្នឹងអីចៅឲ្យចៅច្រើនណាអរគុណលោកយាយចាចៅយាយមានពេលហ៎ណាឡាយម្ដងមើលទាំងអស់មើលដល់ម៉ោង5ល្ងាចហ្នឹងមើលម្ដងមួយឆ្នាំមកចៅចៃនេះមើលយាយហត់ណាចៅដល់ម៉ោងចៅចៅមកទេឡាម៉ោងមួយមកដល់ទេឡាអឺសម្រាប់ឆ្នាំរោងរោង48មិនថាចៅស្រីចៅប្រុសហើយគឺរីរាយជាមួយនឹងក្រុមគ្រួសារច្រើនចាប៉ុន្តែអ្វីដែលប្របាក់ចិត្តគឺស្មុគស្មាញជាមួយនឹងការឆុងទ្របដែរបដោតទៅលើជំងឺយើងត្រូវឈឺយកលុយទៅមើលជំងឺឆ្អន់អញ្ចឹងយើងច្នៃលុយមើលជំងឺចាគឺលេខនៅទេវតាចង់បច្ចៈចៅណាចាចាភាពរីករាយនៅក្នុងខ្លួនយើងសบายចិត្តក្នុងខ្លួនយើងខ្លួនយើងទាំងអស់ប៉ុន្តែចៅត្រូវចំណាយលុយច្រើនមួយរយៈនៅក្នុងឆ្នាំ2023នេះបដោតទៅលើជំងឺអញ្ចឹងនិយាយសុំឲ្យចៅណាចាឈឺមកមុំទៅពេទ្យទៅតាមដានជំងឺកុំទុកដល់ឈឺធ្ងន់កុំទុកដល់មើលហួសពេលអីចឹងទៅណាដាស់តឿនប៉ុន្តែរឿងលុយកាក់រឿង
ជីវិតក្រុមគ្រួសារគឺធម្មតាអត់អីទេប៉ុន្តែអ្វីដែលយាយចង់បញ្ជាក់ហ្នឹងគឺថាថាឆុងទ្របជាមួយនឹងការចេញលុយទៅមើលជំងឺអញ្ចឹងបើសិនជាឆុងទ្របលុយរកបានតែពេលឈឺយកលុយទៅប៉ែតអាចឈឺខ្លះមើលជំងឺខ្លះមើលទៅវាដំណាក់កាលស្រាលទៅឆាប់ជាជំងឺខ្លះមើលទៅវាធ្ងន់នឹងគិតមិនទៅអាហ្នឹងយាយចង់បញ្យល់កន្លែងហ្នឹងណាចាអញ្ចឹងអានេះជាសារដាស់តឿនរបស់ចក្រវាលយើងមើលតាមបៀថារត់នឹងគេបញ្ជាក់អញ្ចឹងវាច្បាស់ចឹងចៅទាំងអស់គ្នាអ្នកចាំរោងគ្រប់ជួរទាំងអស់យាយបញ្ជាក់ណាចាយាយបកស្រាយអាហ្នឹងឥឡូវនេះយាយបញ្ជាក់អត្ថន័យក្នុងបៀថារត់នេះគឺរោងជួរ48អត្ថន័យផ្ដោតទៅលើលុយកាក់ចំណាយច្រើនទៅលើអ្នកដែលមានជំងឺឈឺអ្នកចៅអ្នកជំងឺឈឺណាចាណាត្រូវដេកឈឺចឹងទៅព្យាបាលចឹងយើងប្រយ័ត្នប្រយែងចាការប្រែប្រួលរបស់គេហៅថាសីតនហភាពចៅអាចមានជំងឺឈឺទៅបែកខាងផ្ដាសាយខាងចរន្តឈាមរត់អត់ស្មើឬក៏ខាងរបៀបថាខាងប្របាក់ដកដង្ហើមអញ្ចឹងទៅយើងជំងឺគឺឈឺបែបជំងឺចឹងចាអញ្ចឹងចៅទាំងអស់គ្នាត្រូវធ្វើអារម្មណ៍ឲ្យសบายចិត្តរីករាយបានច្រើនកាលណាគិតច្រើនវាតបប្រមល់គិតតបប្រមល់យើងប្របាក់ចិត្តដកដង្ហើមវាអត់ស្រួលណាចាយាយទឹកអប់ម្ដងប្រហែលទឹកអប់មានម្ដង20ដុល្លារនិង3ដង25ដុល្លារអញ្ចឹងចៅយកទឹកអប់តម្លៃណាចៅឆាតចូលពេកយាយសិនចាចៅអញ្ចឹងសម្រាប់កូនចៅណាចៅណាយាយបញ្ជាក់ចៅឯងចង់បានទឹកអប់ឆាតទៅយាយអញ្ចឹងនេះយាយមើលជួ48ហើយបៀថារត់យាយសង្ឃឹមតែចៅយល់អត្តន័យដែលយាយបកស្រាយជូនណាអញ្ចឹងយាយសុំមើលជួ6និងជួ73ជួ72អធិស្ឋានជួ6និងជួ72ជាមួយនឹងបៀថារត xem ម្នាក់មួយមកចា follow page យាយចាចៃ follow ម្នាក់មួយទុកទៅពេលយាយ live ចៃឃើញអត់ follow ចៃថាឆាត់មកយាយយាយខ្ញុំមិនដែលឃើញយាយអញ live អញ្ចឹងចៃអត់ follow ផងហើយចូលទៅមើលចូលមើលកើតចៃ follow មកពេលយាយពង live ចូលទៅ follow ចុចនៅ line follow ហ្នឹងចុច like follow ហ្នឹងចៅចុចទៅថ្ងៃក្រោយយាយ live load ចូលទៅសាប់ចៃហ្មងចៃនៅកន្លែងណាឃើញយាយដែរហើយចៃអត់ follow ហើយខ្ញុំមិនស្រែកដាក់យាយមិនអត់ឃើញយាយ live យាយ live រងថ្ងៃសោះហ្នឹងណាចាអញ្ចឹងសម្រាប់បៀថារតសិលឹកបៀអ្នកដែលកើតឆ្នាំរោងជួ60ជួ72ស្មើនឹងការចំណាយលុយច្រើនទៅលើជំងឺដែរឃើញហើយនេះចាចំណាយលុយច្រើនទៅលើជំងឺអញ្ចឹងផ្អោបនឹងសិលឹកទេវតាគឺគេឆ្លើយថា no no អញ្ចឹងទេវតាគេប្របាក់មើលថែចៅឃុំក្រងចៅនៅក្នុងឆ្នាំ2023នេះគេចង់ឲ្យចៅមើលថែខ្លួនឯងបានច្រើនព្រោះយើងឈឺយើងត្រូវការព្យាបាលជំងឺយើងតាមដានជំងឺអញ្ចឹងសិលឹកបៀគឺគេបញ្ជាក់ហើយចៅចំណាយលុយច្រើនមើលជំងឺហើយអ្នកដែលជួ6ជាពិសេសប្រយ័ត្នប្រយែងក្នុងការធ្វើដំណើរផ្សេងផ្សេងណាចាណាព្រោះជួ6លេខគុតឆ្នាំយាយបកស្រាយរួចហើយចៅជួឆ្នាំរោង36យាយបកស្រាយរួចហើយយាយចាំមិនអញ្ចឹងចៅជួពេលយាយបិទឡាយចៅចូលទៅមើលម្ដងទៀតព្រោះយាយមើលបៀថារត់មើលហើយហើយអញ្ចឹងបៀដែលមើលហើយគឺនៅក្នុងស្លឹកដៃយាយនេះអញ្ចឹងយាយបានឆែកជាមួយនឹងរិស្សីយាយឆែកជាមួយនឹងរិស្សីហើយយាយបកស្រាយស្លឹកបៀខ្លះខ្លះអញ្ចឹងចៅទាំងអស់គ្នាក៏គាត់បានដឹងខ្លះខ្លះដែរវាគ្រាន់បើជាងយើងអត់ដឹងអីសោះអញ្ចឹងណាចៅចាការមើលស្លឹកបៀថារត់មុនគឺល្អចាល្អខ្លាំងចាអញ្ចឹងយាយបានបកស្រាយជាមួយអ្នកកើតឆ្នាំរោងរួចហើយណាចារោងជួណាក៏យាយបញ្ជាក់ហើយដែរយើងបានដឹងខ្លះខ្លះយាយបញ្ជាក់ហើយបញ្ជាក់ទៀតចាបានដឹងខ្លះខ្លះព្រោះកូនចៅខ្លះគាត់ចង់មកជួបយាយយាយអត់បានទទួលពួកគាត់ទេច្រើនពេកយាយទទួលអត់អស់អញ្ចឹងច
ាចៅអាចមើលក្នុងការ live របស់យាយអាចតាមដានបានដឹងខ្លះខ្លះដែរព្រោះគ្រាន់បើជាងអត់ដឹងសោះណាចាយើងបានដឹងខ្លះខ្លះវាជារឿងល្អហើយយើងបានទប់ស្កាត់តាន់ពេលវេលានេះដូចជាតាវារៀនសេះប្រែព្រោះរបស់យើងនឹងឯងចាអញ្ចឹងយាយបញ្ជាក់ចៅណាយាយបញ្ចប់ការមើលជាមួយនឹងឆ្នាំរោងហើយហើយអញ្ចឹងស្អែកឆ្នាំអសាញ់រោងអសាញ់អញ្ចឹងស្អែកយាយឡាយឆ្នាំអសាញ់បើយាយទៅណាយាយឆ្លៀតឡាយឆ្នាំអសាញ់តែបើយាយចង់ឡាយរងថ្ងៃឲ្យឆាប់ចប់ឆ្នាំទាំង12បន្តែដូចស្អែកយាយរវល់អញ្ចឹងថ្ងៃខ្លះយាយបានឡាយឲ្យចៅចាមើលឆ្នាំកុលឲ្យចៅផងកុលជួណាចាកុលជួណាកុលជួណាចៅកុលជួណាចៅឆ្នាំកុល2022គឺឆុងអញ្ចឹងតើតចូលឆ្នាំខ្មែរហើយបានលេងឆុងទេវតាឆ្នាំថ្មីចុះហើយលេងឆុងហើយអញ្ចឹងមិនថាកុលជួ28កុលជួ40ទេដូចគ្នាអញ្ចឹងចកុល28ចាកុល28យើងឆុងឆ្នាំចក្រវាល2022សួរតាក្រោយចូលឆ្នាំខ្មែរចៅលេងឆុងហើយចាចៅលេងឆុងហើយអញ្ចឹងដួងចតារិស័យចៅត្រូវប្រែប្រួលនៅឆ្នាំ2023ទៀតតើឡើងយ៉ាងម៉េចតើចូលឆ្នាំខ្មែរហើយចាំនិយាយលបស្រាយទៀតចាណាចាប៉ុន្តែបើសិនជារងថ្ងៃហ្នឹងអារម្មណ៍របស់ចៅនៅឆ្នាំកុលហ្នឹងគឺជួបបញ្ហាខ្លាំងនៅបើសិនជាអ្នកងារការហើយគឺរឿងលុយកាក់ស្មុគស្មាញខ្លាំងមែនតើប្របាក់ចិត្តគិតច្រើនរឿងចូលមកណាចាហ្នឹងអ្នកឆ្នាំកុលហើយសម្រាប់នៅឆ្នាំអាសាញ់ទីគ្នាអាសាញ់ជួវាមានជួដែរក្នុងឆ្នាំ2022ទៅតក្រោយជួខាងខ្មែរបានផុតឆុងអញ្ចឹងអាសាញ់នៅក្នុងឆ្នាំ2022ហ្នឹងនៅក្នុងអាយុ22តដែរជួ20ណា22 34 46 58អញ្ចឹងរាសីនៅដាក់នៅស្រុតនៅឆុងនៅជួបញ្ហាច្រើនទៀតរហូតដល់ចូលឆ្នាំខ្មែរហើយអញ្ចឹងយើងដឹងពីដួងចតារាសីរបស់យើងហើយអញ្ចឹងយើងប្រយ័ត្នប្រយែងទៅចាយើងកុំធ្វើប្រហែសយើងកុំបណ្ដាច់បណ្ដោយកាលណាយើងធ្វើប្រហែសយើងប្រដាច់ប្រដោយអញ្ចឹងរឿងរ៉ាវដែលផ្សេងផ្សេងយើងអត់ដឹងទុកមុនវាបុកចូលហ្មងគេថារឿងលើរឿងបញ្ហាលើបញ្ហាខាត់បងលើផាប់កាត់បងអញ្ចឹងយើងនឹងជួបបញ្ហាវិនាសយើងជួបបញ្ហាអន្តរាយអញ្ចឹងមនុស្សយើងអ្នកណាក៏មានរិស័យដែរយាយបច្ចៈអាចបច្ចៈទៀតអ្នកណាក៏មានដួងចតារិស័យដែរគ្រប់មនុស្សដែលកើតមកគ្រប់អាត្មាទាំងអស់ប៉ុន្តែរិស័យវាប្រែប្រួលតាមពេលវេលាចង់មានយើងប្រឹងរត់ស៊ីយើងមានគោលដៅយើងមានគេថាគោលដៅនៃជីវិតណាការកម្រិតខ្លួនឯងឲ្យខ្លះជាអ្នកមានឬខ្លះជាអ្នកក្រអាហ្នឹងយាយចង់បច្ចៈអញ្ចឹងគ្មានគ្រូណាគេមើលចាំខ្លះជាអ្នកមាននេះក្រៅពីខ្លួនយើងជាអ្នកដាក់គោលដៅខ្លួនឯងប៉ុន្តែក្នុងនាមយាយជាគ្រូមើលដួងចតារិស័យយាយសូមបច្ចៈឬរិស័យប្រែប្រួលចាមានឬក្រមានដួងចតាគ្រូកាយគ្រូកម្មបាបគ្រូដូចគ្នាប៉ុន្តែគ្រាន់តែអ្នកមានគេមានបញ្ហាគេដោះស្រាយស្រួលជាងយើងអ្នកក្រអញ្ចឹងបាត់គេប្រឹងរស់ស៊ីឲ្យមានចៅពេលដែលមានបញ្ហាវាស្រួលដោះស្រាយចាមានបញ្ហាមានគ្រោះថ្នាក់ដូចគ្នាអញ្ចឹងចាផឹងតិចឡានមួយអត់មានបញ្ហាលីងឃើញទេរំភើយផាយផាត់ហើយចុះយើងវាអត់ណាចៅណាឈីម៉ូតូត្រាក់មានបញ្ហាអីទៅបាក់ដៃបាក់ជើងបាក់ក្បាលណាណាធ្វើការរស់ស៊ីចិញ្ចឹមពុនកូនណាមានបញ្ហាទៅណាមានបញ្ហាទៅណាអ្នករងវិបត្តិគឺខ្លួនយើងជីវិតយើងគ្រោះយើងកាយគ្រោះខែគ្រោះថ្ងៃគ្រោះឆ្នាំកែហបបគ្រោះមានដូចគ្នាយាយបច្ចៈហើយបច្ចៈទៀតប៉ុន្តែអ្នកមានគេស្រួលជាងយើងនឹងឯងគេឲ្យអត្តភាពជាងអ្នកមានវាស្រួលជាងយើងអញ្ចឹងបាននិយាយឲ្យប្រឹងរស់ស៊ីរទុកទៅដើម្បីកុំឲ្យពេលមានបញ្ហាគ្រោះកាយគ្រោះខែគ្រោះថ្ងៃគ្រោះឆ្នាំឬពេលវេលាស្រុតដាក់មកដល់បាបគ្រោះមកដល់វាគ្មានអ្វីសោះដោះស្រាយជីវិតនេះវាកាន់តែលំបាកវាកាន់តែងើបទៅទៅមិនមែនតែពេលរកបានដាស៊ីដាចាយដាមិនផ្លាញទេចៅស្រីចៅប្រុសខ្លះមួយចំនួនពេលដែលគាត់រកបានគាត់វង្វេងគាត់គិតថាគាត់រកបានរហូតគាត់គិតថាគាត់មានរហូតអញ្ចឹងណាអញ្ចឹងគ្រប់យ៉ាងវាប្រែប្រួលត្រូវស្ដាប់យាយនិយាយត្រូវយល់អត្តន័យយាយនិយាយផង
ណាចាត្រូវយាយជួយជួបជួយបញ្ហាច្រើនណាយាយចាចៅអញ្ចឹងយើងត្រូវដឹងថាបញ្ហាវាមានដើមហេតុនៃបញ្ហាមនុស្សម្នាក់ម្នាក់កើតមកបញ្ហាជីវិតគឺមានដូចគ្នាគ្រាន់តែថាជីវិតរបស់យើងគ្រួសារផ្សេងគ្នាសាច់រឿងវាផ្សេងគ្នាប្រៀបដូចយើងនិពន្ធរឿងអញ្ចឹងរឿងផ្សេងផ្សេងគ្នាសាច់រឿងក៏វាផ្សេងគ្នាដែរតែដល់ពេលអត្តន័យភាពលំបាកអោបកសោបមកតែមួយឯងណាតែមួយឯងប៉ុន្តែគ្រាន់តែសាច់រឿងផ្សេងគ្នាតួអង្គផ្សេងផ្សេងគ្នាយើងជាយើងជាតួយើងគេជាគេជាតួគេជីវិតគេរបស់គេទៅចាំកន្លែងហ្នឹងចឹងដូចយាយធ្លាប់បញ្ជាក់ចឹងអ្នកមានបបណ្ណាក៏ដោយរាសីមានដូចគ្នាមានបញ្ហាដូចគ្នាយាយជាគ្រូហ្នឹងឯងមិននិយាយដឹងយាយមើលអស់ហើយចឹងយាយមើលដួងចិត្តារាសីគ្រួសារចៅគ្រួសារអ្នកណាអ្នកណាយាយមើលអស់ហើយណាមានក៏ត្រូវតែរមរយាយដែរដើម្បីមើលដឹងពីបញ្ហាទាំងអស់ហ្នឹងវាកើតឡើងដោយរបៀបណាមកអង្គុយជួបយាយដឹងហើយអូយលោកយាយគឺអញ្ចឹងមែនចាមានកូនប្រមាណអ្នកមើលពីវាសនាកូនមើលវាសនាខ្លួនឯងពេលវេលាប្រែប្រួលទោះពេលនេះយើងកំពុងស្ថិតនៅចំណុចសូន្យក៏ដោយចាយើងត្រូវដឹងខ្លួនយើងតែយើងគួរកែប្រែខ្លួនយើងទៅណាមកណាទៀតណាទោះពេលនេះយើងកំពុងតែមានទ្រព្យសម្បត្តិអាណាចក្រក៏ដោយប៉ុន្តែយើងត្រូវដឹងទុកមុនថាពេលវេលាប្រែប្រួលទៅមុខទៅខ្ញុំត្រូវជួបអីទៀតយើងត្រូវដឹងណាយើងត្រូវដឹងការប្រែប្រួលរបស់យើងយើងត្រូវនិយាយទៅពេលខ្លះពេលដែលយើងដឹងមុនយើងត្រូវទប់ស្កាត់ស្ថានភាពទាំងអស់នឹងដោយសតិបញ្ញារបស់យើងផ្ទាល់ហ្នឹងចាណាចាមនុស្សយើងមានបញ្ញាមានបញ្ញាបញ្ញានឹងគឺជាការឆ្លាតវាងវៃការដោះស្រាយបញ្ហាទាំងអស់នឹងបានណាបើសិនជាយើងអត់មានបញ្ញាកើតឡើងហើយគឺលងឹត8ទឹះនឹងឯងយាយអើយខ្ញុំងឹត8ទឹះយាយអើយខ្ញុំលែងចង់រួយយាយអើយខ្ញុំចង់ស្លាប់អាហ្នឹងឯងលងឹត8ទឹះអត់មានសតិបញ្ញាកើតឡើងទេចាមានតែខ្មោចចិត្តនោមចង់ឲ្យងាប់ចង់ឲ្យងាប់ចៅខ្លះឆាតមកយាយខ្ញុំចង់ងាប់ហើយថៃមិនចង់ងាប់ចៅម៉ែអើយអញ្ចឹងមកដល់វ័យប៉ុណ្ណេះចង់ងាប់សູ້ទៅសູ້មករឿងស្នេហាសູ້ទៅសູ້មករឿងប្តីកុំប្រកាន់ភ្ជាប់ពេកនឹងយាយនិយាយចឹងយើងយកប្តីសាងអនាគតគ្រួសារជាមួយគ្នាជិះទូកជាមួយគ្នាសាងអនាគតជាមួយគ្នាដើម្បីជីវិតដើម្បីអនាគតតែបើយកមកដើម្បីទៅវេទនាចិត្តយកមកដើម្បីទៅឲ្យស្រឡាញ់គេឡើងចង់ងាប់ខ្លួនឯងលែងបាយលែងទឹកចង់សម្រាប់ខ្លួនឯងស្រឡាញ់ដើម្បីអីហាចៃងាប់ទៅគេសុបាយចិត្តមែនឬក៏គេកាត់ទុកចៃត្រូវយល់ណាអ្នកដែលកាត់ទុកគឺក្រុមគ្រួសារយើងប្តីបើវាស្រឡាញ់យើងវាមិនទៅចោលយើងទេបើវាស្រឡាញ់យើងវាគិតយើងគិតប្រពន្ធគិតកូនហើយយើងត្រូវយល់កន្លែងនឹងចៅប្រហែលថ្ងៃនឹងចៅស្រីស្រីឆាតមកច្រើនសិនចង់ងាប់ណាហើយយាយនិយាយឡាចឹងហ្មងយាយខ្ញុំចង់ងាប់ហើយយាយសួរថៃបានចង់ងាប់ងាប់រឿងអីចង់ក្រោយងាប់ភាសាប្តីហើយថៃយាយយល់ថាចៅឯងស្រឡាញ់ប្តីយាយក៏មនុស្សស្រីដែរប៉ុន្តែការស្រឡាញ់ឲ្យវាមានហេតុផលតិចមកចៅបើហេតុផលត្រឹមតែស្រឡាញ់ហើយងាប់អំបាច់ស្រឡាញ់ទេបើស្រឡាញ់ហើយមានសេចក្តីសុខស្រឡាញ់ហើយប្រឹងរកស៊ីមានបានប្រឹងតជាតជុំប្រឹងឲ្យវាមានកិត្តិយសមានមុខវិញមាត់មានកិត្តិយសក្នុងសង្គមក្នុងភូមិក្នុងស្រុកចៅស្រឡាញ់ទៅតែបើស្រឡាញ់ហើយខ្លួនឯងចង់ងាប់នឹងស្រឡាញ់ទៅអីតែវាសួរថាដើម្បីអីប្តីខ្ញុំគេលែងកិត្តខ្ញុំប្តីខ្ញុំគេមានស្រីអើយើងនិយាយគ្នាទៅចៅសម័យនេះប្រទេសមានច្បាប់រៀបការបានប៉ាល់មកភូមិចោះរឿងអីត្រូវទៅងាប់តែឯងហៅមកនិយាយគ្នាមកបើថាមានស្រីជ្រើសរើសស្រីចាប់គ្នាទៅលែងនេះតបញ្ចប់គ្រាលែងនេះឲ្យដៃស្រាច់សាងអនាគតរៀងខ្លួនទៀតទៅប្រងោស៊ីធ្វើការងារបន្តទៀតហើយយាយប្រាប់មនុស្សស្រីចាណាចៅស្រីយាយក្រៅអាយុ25ចុះបើយាយនិយាយចាំឲ្យចៃរឿងមមជាងនឹងតិចរឿងមមតែរឿងសេដ្ឋកិច្ចរឿងមមតែរឿងលុយកាក់ការងារខ្លួនឯងនឹងជីវិតខ្លួនឯងចាមិន7 8 10យើងការប្តីអាយុ20 21ស្រេចប្រកាសចិត្តងប់ឯងចាមិនមែនយើងការប្តីត្រូវបញ្ចប់គ្រប់យ៉ាងជាមួយនឹងប្តីឯងមិនយកប្តីដើម្បីខ្លួនឯងមានអនាគតទេចាយកប្តីដើម្បីសាងអនាគតមិនមែនយកប្តីមកដើម្បីគេចិញ្ចឹមយើងទេយកប្តីដើម្បីរួមជីវិតរួមអនាគតរួមសុខរួមទុក្ខពេលខ្លះមនុស្សប្រុសពេលខ្លះគេមើលដែរបើយើងគ្មានអ្វីសោះគ្រាន់តែយកគេដើម្បីធ្វើជាប្តី
អើគេកំលឹបប្រកគេជាហត់ដែរគេរស់ស៊ីធ្វើការងារឲ្យយើងលុយប្រាក់ខែ3 4 500មកអស់4 500មកអស់យើងអត់ចេះទុកចេះដាក់យើងអត់ចេះរកបន្ថែមយើងចេះតែចាយអាហ្នឹងក៏គេអត់យើងមួយយើងដែរចឹងត្រូវយល់ពីកំហុសរបស់យើងផងយេស៊ូយេស៊ូចៅរបស់គ្នាយេសាភីសួរចៅឯងធ្វើការអីអត់ខ្ញុំនៅផ្ទះប្តីធ្វើការគេផ្ញើឲ្យជុំកាលមានរឿងកតាផ្សេងផ្សេងនេះច្រើនប្តីផងធ្វើការផ្ញើលុយឲ្យចៅ3 4 500ឲ្យទុកយើងអត់ទុកអត់សល់ក៏មានដែរចាចង់ក្រោយមនុស្សប្រុសក៏គេអត់ការទ្រាំរបស់គេគេមើលដែរបើសិនជាសាងទៅមានបានសាងទៅសល់ទ្រព្យសល់គេចេះទ្រាំទៅតែបើសាងទៅ3 4ឆ្នាំក្រោយមានឃើញសល់អីសោះចាយអស់ធ្វើខ្លួនចាយតិចចាយខ្ទីយើងអត់គិតរកបន្ថែមជាមួយគ្នាទេគេមនុស្សប្រុសគេគិតតែចៅតែគេជួបនារីណាល្អជាងយើងគេចេះទុកចេះដាក់គេមានកំណត់ជាងយើងគេអាចនឹងលែងយើងមែនគេអាចនឹងយកស្រីតែមកនេះអញ្ចឹងហ្មងជួងកាលយើងជាមនុស្សស្រីយើងជាមនុស្សស្រីដែលអត់មានគេហៅថាការទុកដាក់អោបសោបលុយកាក់ដីរហូតពេលខ្លះយើងកុំបន្ទោសតែមនុស្សប្រុសពាក្យថាស្រឡាញ់មួយមុខប្រកាន់ងាប់ចោលពាក្យថាស្រឡាញ់មួយមុខហ្នឹងចៅងាប់ចោលអាកន្លែងហ្នឹងខ្ញុំរស់អត់គាត់បានខ្ញុំត្រូវតែងាប់រស់អត់គាត់បានអត់គេយើងងាប់អញ្ចឹងបានន័យថាម៉េចជីវិតយើងដកដង្ហើមមួយប្តីមែនយើងត្រូវរកចំណុចខ្សោយរបស់យើងយាយសភាចៅយាយសួរចៅសួរថាថៃបានចៅឯងត្រូវអត់ប្តីចៅឯងងាប់ខ្ញុំអត់មានការងារធ្វើប្តីខ្ញុំត្រូវធ្វើការរកស៊ីចិញ្ចឹមខ្ញុំហើយឥឡូវគេជួបស្រីថ្មីចំណុចខ្សោយរបស់យើងហ្នឹងកន្លែងដែលយើងអត់មានការងារធ្វើនឹងឯងយើងរៀបការមួយគ្នា2ឆ្នាំយើងជាប្រពន្ធពេញសិទ្ធិមែនប៉ុន្តែយើងអត់បានបង្កើតសក្តានុពលឲ្យខ្លួនឯងឬក៏កាលថាភាពមានបានរុងរឿងគ្រួសារខ្លួនឯងទេចៅឯងដេកនៅផ្ទះដើរលេចដើរកើតថ្ងៃរបស់ងាយដើរលេចដើរកើតថ្ងៃរបស់ងាយអញ្ចឹងមែនចៅណាចៅឯងត្រូវស្ដាប់យាយនិយាយចៅចៅស្ដាប់យាយនិយាយមនុស្សស្រីសម័យនេះចៅណាភាពខ្លាំងនៅក្នុងខ្លួនរបស់មនុស្សស្រីគឺភាពជោគជ័យសក្តានុពលឆ្លាតវាងវៃចេះទុកចេះដាក់អោបសពឬកាប់ដីរកបានមកសល់មិនមែនយើងគ្រាន់តែជាមនុស្សស្រីដែលរៀបការហើយចប់គ្រប់យ៉ាងឯចៅណាចាយើងមានសិទ្ធិជាប្រពន្ធយើងមានសិទ្ធិគ្រប់យ៉ាងមែនប៉ុន្តែមិនមែនបានន័យថាយើងចង់បំផ្លាញគេយកគេខំធ្វើការរស់ស៊ីមកពីមួយឆ្នាំមានសល់អីស្រេចយើងឯងអត់ទេណាយើងត្រូវមើលចំណុចខ្វះខាតរបស់យើងដែរតែមនុស្សប្រុសខ្លាំងចេះដែរវាមានចេះដែរមនុស្សស្រីខ្លះគាត់ជាប្រពន្ធនឹងគាត់ខំទុកដាក់ណាគាត់ខំរកណាគាត់មានកូនមានអីខំអោបកសបឬកាក់ទ្រព្យសម្បត្តិណាតែប្តីបែរជាលែលើចារមបានឲ្យប្រពន្ធហើយបាយគេយកលុយធនបត្តិក្នុងផ្ទះទៅបំផ្លាញជាមួយនឹងស្រីញីទៀតវាមានច្រើនកត្តាយាយនិយាយយាយមិនបដៅទៅបន្ទោសទៅចៅស្រីឯងវាមានច្រើនកត្តាមនុស្សខ្លះធ្វើអត់ចេះគិតតែហ្មងធ្វើអត់ចេះអត់ចេះគិតតែហ្មងគិតតែអារម្មណ៍ខ្លួនឯងអាត្មានិយមណាចាបានប្រពន្ធល្អអត់ចេះថែរក្សាបំផ្លាញទ្រព្យសម្បត្តិក្នុងផ្ទះយកលុយយកកាក់ប្រាក់ខែបើកមកមិនដែរប្រពន្ធឃើញប្រពន្ធចេះរកស៊ីលែងឲ្យលុយប្រពន្ធហ្មងមនុស្សប្រុសខ្លះអញ្ចឹងទៀតឃើញប្រពន្ធមកដល់ផ្ទះរកស៊ីក៏ខ្លាចតិចតែវាឲ្យលុយប្រពន្ធតអត់ឲ្យទៀតចេះរស់ស៊ីហ៎ម្លែងលែងឲ្យលុយប្រពន្ធហ៎ចាំខ្លួនឯងមិនរស់ទៀតហីសោះយកលុយប្រពន្ធទៅចាត់ការការងារទៀតមានកន្លែងអញ្ចឹងទៀតមនុស្សប្រុសខ្លះវាចរិតអញ្ចឹងហ្មងចាហើយបើសិនជាបានប្រពន្ធមិនចេះទុកចេះដាក់អូយកលុយឲ្យគេអស់អស់ពីខ្លួនណាមិនបាច់ទុកបាច់ដាក់ទេមួយថ្ងៃឲ្យប្រខែឲ្យឲ្យទៅអស់ហើយឲ្យឆ្នាំណាដូចឆ្នាំណាខែណាដូចឆ្នាំណា10ឆ្នាំក្រោយមកក៏ឃើញសល់ដែរអាហ្នឹងវាមានអញ្ចឹងដែរដូចជុំច្មាត់ត្រឡប់លិនដូចបាយបិនអញ្ចឹងគេពេលខ្លះគេឆ្ងល់ហ៎យាយធ្វើគ្រូចៅឯងគ្រប់គ្នាយាយធ្វើជាយាយចៅឯងមិនយាយដឹងថាពេលខ្លះយាយមានអារម្មណ៍ថាដូចផ្លាយផ្លាយមិនទេត្រឡប់ត្រលិនប្រច្រាស់គ្នាដូចកម្មវិលវល់នៅហ្នឹងអញ្ចឹងហើយយាយមិនមាត់ដូចកម្មកម្មតែហ្មងចាប្រពន្ធល្អចេះទុកចេះដាក់ចេះរស់ស៊ីប្រឹងឲ្យតត្រកបានប្តីមកឡើងយ៉ាប់ដល់ទៅពេលប្រុសល្អចេះរស់ស៊ីរស់លុយមកឲ្យតត្រកឲ្យប្រពន្ធឲ្យអស់ទៅពេលប្រពន្ធឡើងយ៉ាប់10ឆ្នាំក្រោយនៅអក្រ10ឆ្នាំក្រោយមានសល់អេលីងប្តីរស់ឡើងចង់យាខោហើយអឺវាមានអញ្ចឹងណាបាននិយាយពងរឹឆ្ងល់ដែរពេលខ្លះមានមិនបានតាំងពីមកដល់តែពេលបានតាំងពីប្តីក៏ចេះរកប្រពន្ធក៏ចេះទុកចេះរកប្រឹងរកចង់តែខ្ចល់ងក់អត់មានសល់លុយអលីង
សល់លុយម៉ែឈឺសល់លុយខ្លួនឯងឈឺសល់លុយកូនឈឺសល់លុយម្ដងគេសល់លុយមានគ្រួយចឹងរាយថ្នាក់ហ្នឹងមនុស្សលោកគិតទៅកលាប់ចាក់មែនណានិយាយមួយម៉ាត់ទៅប្រែព្រួលមែនប្រែព្រួលអត់ទៀងទេម៉ាពេលខ្លះគេនិយាយប្រាប់ចាឯងនិយាយឡើងហត់ហត់ខួរក្បាលមើលចាឯងគ្រប់គ្នាហ្នឹងពេលស្ដាប់សាច់រឿងមកអូលោកឯងលោកមកបែបបែបនេះសូម្បីតែយាយក៏ជាមនុស្សស្រីម្នាក់ក្នុងចំណោមចាឯងស្រីហ្នឹងដែរយាយមនុស្សស្រីដែលខ្លាំងប៉កែរឿងងងយាយធ្លាប់និយាយតាយាយប៉កែយាយខ្លាំងប៉កែរស់ស៊ីយាយរឿងមមយាយមានពិចារណាញៀនយាយចេះគិតយាយឆ្លាតយាយតែមួយម៉ាត់ប៉ុន្តែយាយអត់សំណាងបានប្តីអត់សំណាងយាយអត់សំណាងយាយហ៊ាននិយាយចឹងយាយអត់មានសំណាងដោយសារប្តីគេអ្នកខ្លះគេថាយាយស្អាតក៏ស្អាតប៉កែប៉កែចេះក៏ចេះឆ្លាតក៏ឆ្លាតហើយអត់មានសំណាងដោយសារប្តីយាយមានសំណាងទេយាយមិនមានសំណាងដោយសារមនុស្សប្រុសទេយាយចឹងហ្មងតើយាយមានបានដល់ខ្លួនឯងយាយប្រឹងដល់ខ្លួនឯងយាយចេះទុកចេះដាក់យាយចេះរស់ស៊ីតាំងពីអាយុ15 16ឆ្នាំយាយរៀនបដាលក់អីគេលក់បន្លែលក់ប្លុកអីចឹងបន្លែតកួនស្ពៃបន្លែស្អីស្អីយាយបេះហ្នឹងនៅទឹកថ្លាយើងនេះចាចាយាយបេះលក់ឲ្យគេអ្នកលក់បន្លែនៅសាបូយតុងតាំងអាយុ16ឆ្នាំនៅរយៈទី6ទី7ទី5ទី6កាលហ្នឹងយាយភ្លេចបាត់ហើយព្រលឹមឡើងម៉ោង6យកបន្លែទៅលក់ឲ្យគេបាត់ហើយបានលុយ3 4000អស់ចិត្តងាប់ឲ្យជំនាន់ហ្នឹងចាឯងត្រូវយល់ណាពេលខ្លះមនុស្សស្រីយើងវាដងបញ្ញាចេះរស់ស៊ីចេះចង់មានចង់បានប៉ុន្តែដល់ទៅពេលបានប្តីវាអត់សំណាងតែបើមនុស្សស្រីដើរទៅធ្វើខ្លួនចេញរុនសិតនេះក៏សំណាងម្ល៉េះយាយឆ្ងល់ដែរដល់ពេលសំណាងហើយអត់ចេះទុកចេះដាក់ដែរដល់ពេលវាប្រែប្រួលវាប្រែប្រួលតែយាយជឿមនុស្សស្រីដែលអត់សំណាងដោយសារប្តីរឿងមុំដោយខ្លួនឯងគឺជាមនុស្សស្រីដែលប៉កែប៉កែរហូតដល់ងាប់ហ្មងចាតែបើមនុស្សស្រីដែលទន់ខ្សោយចាអត់មនុស្សប្រត់បានអត់ដែរបានយំយែកយំយោកតោកសោកខ្លួនបោកប្រាណហ្នឹងចៅយំមកជីវិតយាយអញ្ចឹងហ្មងយកមកជីវិតអត់ប្តីងាប់ប្តីលែងចោលឲ្យសងាប់លើអត់មានលុយអឺប្តីលែងចោលចិញ្ចឹមកូនរស់លើបបាក់លើហើយអាហ្នឹងហ៎ចឹងបានយាយចង់ឲ្យចៅរឹងមាំទូមិនសំណាងសាប្តីហីទៅឲ្យតែប៉កែរឹងមាំខ្លួនឯងមកជីវិតដល់ងាប់ក៏រឹងទៅបបាក់ពេកបាត់ឬប្រុសងាប់អត់ដែរអត់ដែរឡាយាយចៅយាយមកអង្គុយមើលយាយយាយបញ្យល់ចៅខ្លះបើនឹកយាយបញ្យល់ចៅយាយមួយម៉ាត់ណាបើត្រឹម3ឡើងលើយាយបញ្យល់ពីជីវិតរឿងយល់បើត្រឹម28ចុះក្រោមយាយនិយាយដូចចាក់ទឹកលើក្បាលទាចឹងស្ដាប់អត់យល់លោកគ្នាម៉ាប់ទេយាយចង់ដេកខ្យល់ងាប់ទៅណាឆ្កុយទៅយាយយល់ចៅនៅក្មេងប្របាក់ប្រយល់ប្របាក់យាយប្របាក់ប្រាប់ប្របាក់ណែនាំណា28ចុះយាយនិយាយឡើងដេកខ្យល់ចៅចង់ក្រោយនិយាយដូចចាក់ទឹកក្បាលទាទៅណាឆ្កុយទៅ28 30 30ឡើងលើដល់50ដែរនឹងយាយនិយាយទៅចៅយល់ចៅតម្លាក់ចុះច្រើនចៅយល់ចៅលែងឈឺចាប់ចៅលែងលំបាកចៅរស់ស៊ីតាមសមាជីវោតដាលចៅលែងអោបកសបនៃការឈឺចាប់ចៅលែងអោបភ្លើង28ចុះសង្ឃថាមកកាលានេះទីដល់ភពកាយក៏ទៅដែរយាយនិយាយមែនហ្នឹងអញ្ចឹងចៅទៀងកំណត់មកមួយចាស់ចិត្តចាស់កំណត់មួយអត់ទេណាកុំយំយាយនិយាយនឹងវាត្រូវចៅខ្លះ28 28 29ចុះក្រោមហ្នឹងយាយឡើងហត់យាយឡើងហត់ទៅយាយឈប់យាយហត់ណាបើយល់អត់យល់ផង29 3ឡើងលើយាយរៀងយល់តម្លាក់ចុះយល់ចោស៊ូជីវិតថ្មីផ្លាស់ប្ដូរខ្លួនឯងមិនមែនផ្លាស់ប្ដូរប្តីទេប្តីយើងតដែលក៏តស៊ូជាមួយគ្នាទៅធ្វើម៉េចវាសនាយើងវាបានតែប៉ុណ្្នឹងដូចយើងនិយាយចឹងសូម្បីតែយាយគ្មានសំណាងគ្មានវាសនាបានស៊ីសំណុកសុខស្រួលមានសំណាងរបស់ប្តីទេអត់ទេយាយត្រូវប្រឹងដោយខ្លួនឯងត្រូវមានបានដោយខ្លួនឯងត្រូវស៊ូគ្រប់រឿងគ្រប់រ៉ាវជីវិតរបស់យាយយាយចេះរស់រួយតាំងពីអាយុ15 16ឆ្នាំយាយចេះបេះបន្លែទៅលក់នៅសាលានៅសាបោយតុងណាចាហើយយាយរៀនទៅរៀនបេះបន្លែទៅលក់ឲ្យយាយនឹងឲ្យយាយទៅសាលារៀនហ្មងយាយនឹងសើយាយណាគាត់មានកូនប្រុសដែរគាត់ថាអេមានកូនប្រុសឲ្យតដឹងមីនាងឯងធ្វើប្រពន្ធហ្មងចេះនោះចេះយាយគាត់និយាយចឹងនឹងយាយនិយាយប្រវត្តិយាយនៅពីក្មេងហើយយាយកាហើយគឺយាយចូលផ្សារយាយរកស៊ីហ្មងយាយរកស៊ីយាយមានពេលសម្រាប់ទេចាហើយយាយអត់ចេះបើកម៉ូតូអត់ចេះជិះម៉ូតូជិះអីទេប៉ុន្តែយាយសង្កេតជិះម៉ូតូដូចទៅវិញណាយាយត្រង់ហ្មងយាយស៊ូណាណា
ហើយយាយអត់ដែរត្អូនត្អែអត់ដែរទៅពេប្រំប៉ែបអត់ដែរត្រូវការជំនួយអត់ដែរត្អូនត្អែដាក់អ្នកណាទេហើយមនុស្សដែលមិនឲ្យតម្លៃយាយយាយនឹងធ្វើឲ្យមើលថាម្នាក់នោះនឹងស្ដាយក្រោយស្ដាយយាយមួយជីវិតស្ដាយស្ទើរតងប់ទៅវិញចាប់ជាតិក្រោយ100ជាតិទៀតមិនទាន់ជួបយាយយាយហ៊ានប្រាប់បែបហ្នឹងយាយនិយាយនេះយាយត្រូវហើយខ្ញុំបានប្តីចិញ្ចឹមប្តីគ្មានសំណាងប្តីចិញ្ចឹមខ្ញុំសោះចាចៅហើយចាយបាច់តូចចិត្តទេចៅត្រូវទៅសើខ្លួនឯងចៅឯងត្រូវស្រឡាញ់ខ្លួនឯងទៅសើខ្លួនឯងហើយបើគេមានសំណាងរបស់ប្តីទៅសើគេវិញទៅសើគេមកតង់ទៀតយាយទៅសើគេអឺសំណាងចៅឯងមានសំណាងបានប្តីគត់គង់បានប្តីរស់ស៊ីចិញ្ចឹមបានប្តីធ្វើការអត់ផ្ដាល់លុយចង់បានអីបាននឹងប្តីទិញឲ្យប្តីរកបានយាយទៅសើបុនគេសើបុនគេអត់ច្នៃនេះទៅទៅសើគេស្រឡាញ់គេរត់ទៅស្រឡាញ់រត់ទៅសើឃើញគេអញ្ចឹងរំភើបចាប៉ុន្តែម៉ែក៏លេបមើលខ្លួនឯងគ្មានសំណាងរបស់ប្តីមានតែខ្លាំងមានតែប្រយុទ្ធក្នុងជីវិតមួយនឹងក៏តែខ្លាំងជាងមុនទៀតអត់តូចចិត្តអត់ខំក្រោតអត់ក្តៅក្រហាយជាមួយប្តីមានតែតម្លាក់ចោះធ្វើម៉េចយើងវាអត់មានសពីបុនជាមួយនឹងមនុស្សប្រុសម្នាក់ហ្នឹងមានតម្លាក់ចោះនឹងឯងអត់ឈឺចាប់ទេចៅអត់ឈឺចាប់ឯងបន្តិចទេណាយាយប្រាប់យាយដែរឈឺចាប់ជាមួយនឹងប្តីយាយឈឺចាប់តែជាមួយសាច់ញាតិទេសាច់ញាតិប្តីអឺអាសាច់ញាតិសាច់ថ្លៃសាច់អីណាអឺគេយាយឈឺចាប់តែជាមួយសាច់ញាតិទេដោយសារអីគេមិនមែនជាយើងហើយគេក៏មិនមែនរស់ក្នុងគ្រួសារយើងដែរតែបកកាយខាងវែកញាតិបកកាយខាងតុលាការបកកាយខាងកាត់ក្តីទាំងមិនពៀនទូជាសម្រាប់យាយរៀងឈឺចិត្តកន្លែងនឹងបន្តិចតែដល់ពេលមកដល់ឥឡូវយាយខ្វល់ទេកាត់ក្តីកាត់ធ្វើអីធ្វើទៅឲ្យអ្នកឯងមានក្តីសុខខ្លួនឯងធ្វើទៅសំខាន់ខ្លួនយាយយាយជាយាយយាយដឹងខ្លួនឯងច្បាស់ពីដើមឡើយយាយរៀងតូចចិត្តកន្លែងហ្នឹងតែសម្រាប់យាយពេលនេះគឺអត់ចឹងយាយចង់ឲ្យចៅទាំងអស់គ្នាធ្វើតាមយាយអារឿងឈឺចិត្តជាមួយសាច់ញាតិសាច់ថ្លៃម៉ែក្មេកអើក្មេកសាច់ថ្លៃបងថ្លៃបងថ្លៃអីទៅកវត់ចោលអស់លើផែនដីហ្នឹងបើថាស្រឡាញ់ប្តីយើងឯងគ្រួសារយើងកូនយើងឲ្យកសោតទៅអាណាគាត់មិនគិតទៅរឿងរបស់គេទេរឿងរបស់គេតែប៉ុណ្្នឹងទៅយើងធ្វើល្អគេមិនឃើញពើល្អចប់ជិលហត់នឿយប្រឹងរស់ស៊ីឲ្យមានទៅអ្នកខ្លះឲ្យតម្លៃតែភាពមានបានខាងក្រៅឯងហ្នឹងឯងឃើញគេមានអញ្ចឹងកូនភាសាដូចគ្នាកូនភាសាមួយក្រកូនភាសាមួយមានកូនភាសាក្រធ្វើងាប់ចោលអត់មានន័យកូនភាសាមួយមានណាគេអត់ធ្វើអីកងតាក់ក្លាស៊ីបាយក៏ឆ្ងាញ់ដែរត្រូវយល់កន្លែងហ្នឹងអាហ្នឹងអាសាច់ថ្លៃសាច់ក្មេកហ្នឹងតែហ្មងក្មេកសាច់ថ្មៃក្មេកឲ្យក្មេកឧទាហរណ៍ណាឧទាហរណ៍និយាយជាតិនេះគ្មានម៉ែក្មេកទេបើហៅជាតិមុនយាយមាននិយាយចាំជាតិមុនមានម៉ែក្មេកបែបហ្នឹងក្រនឹងមានគេឲ្យតម្លៃទៅលើអ្នកមានជាងគេឲ្យតម្លៃទៅលើលុយជាងតែបើកូនភាសាក្រចាចិត្តល្អប៉ុណ្ណាក៏ដោយលះបងប៉ុណ្ណាក៏គ្មានតម្លៃដែរតែបើគុំភាសាអ្នកមានជាប្រាប់ចាឯងកងតាក្លាស៊ីបាយឡើងឆ្ងាញ់អាហ្នឹងនិយាយឧទាហរណ៍ឲ្យចៅយល់អញ្ចឹងចៅខ្លះគាត់តូចចិត្តតាំងពីម៉ែក្មេកតាំងពីអើក្មេកតាំងពីអីមិនបាច់តូចចិត្តទេចៅចៅឯងធ្វើតាមយាយប្រឹងរកស៊ីគ្រួសារយើងឲ្យតែមានទៅយើងមានហើយយើងមានគ្រប់យ៉ាងហើយតែយើងមានឈ្នះអស់មានសត្រូវហើយចៅឯងត្រូវចាំប្រឹងរកស៊ីប្រេប្រពន្ធយើងប្រឹងឲ្យកសបប្រេប្រពន្ធយើងទៅហើយម្ដីប្រពន្ធនឹងជួយដូចគ្នាប្រពន្ធនឹងគេលះបង់គ្រួសារគេពុកម្ដាយគេមកនៅជាមួយយើងជាប្តីនឹងត្រូវមានទំនួលខុសត្រូវតិចមកបើចេះចង់បានប្រពន្ធនឹងឲ្យវាដើមទ្រូង5ហាត់តិចមកកុំចេះចង់បានប្រពន្ធនឹងចង់បានប្រពន្ធមានពាក្យថាប្រពន្ធនឹងវាគ្មានន័យយល់ទេមានកុំឲ្យមនុស្សស្រីមានអារម្មណ៍ថាមានប្តីដូចអត់ប្តីមានប្តីដូចអត់ប្តីដល់ខ្លះអ្នកខ្លះសុខចិត្តជ្រើសរើសនៅមិនម៉ាយសុខចិត្តជ្រើសរើសនៅម្នាក់ឯងដោយសារអីគ្មានមានអារម្មណ៍ថាមានប្តីដូចអត់ប្តីបើមានប្តីដូចអត់ប្តីតែឯងទៅឯងម្លោះជាងហ្នឹងវាមិនសូវពិបាកវេទនាចិត្តវាមិនសូវពិបាករូបកាយនិយាយចឹងហ្មងអ្ហ៎ត្រូវណាស់យាយលោកយាយចៅគិតដោយលោកយាយដែរចាចៅដោយរឿងខ្ញុំណាស់លោកយាយចាចៅយាយនិយាយយាយចង់បញ្យលចៅចៅយាយច្រើនតែគាត់ឆានមកពាក់ព័ន្ធនឹងជីវិតគ្រួសារសង្គមគ្រួសារមួយមួយវាមានទៀងទាមគ្នាដោយកពឹសចឹងមានតាំងពីឪពុកម្ដាយក្មេកប្អូនថ្លៃសាច់ថ្លៃសាច់
អីស្អីនិយាយមិនដឹងតែគ្រាន់ថាវាជាជីវិតមនុស្សយើងម្នាក់ម្នាក់វាមានកត្តាផ្សេងៗគ្នាតែយកនិយាយចង់ឲ្យចៅរងមកឲ្យវិញនិយាយផ្ដោតទៅលើនៃភាពរងមកចាកុំបាច់ខ្វល់ជាមួយនឹងសាច់ខ្លៃច្រើនពេកនិយាយប្រាប់ចៃមួយម៉ាត់តែប៉ុណ្ណឹងអឺសម្រាប់យាយយាយឆ្លងកាត់ហើយឯងចាជាតិមុនម្ដាយក្មេកឪពុកក្មេកយើងចាយើងល្អប៉ុណ្ណាក៏ដោយតែគេមិនឲ្យតម្លៃតើងាប់ចោលក៏គ្មានន័យដែរនឹងនិយាយប្រាប់ទៅហ្នឹងយើងធ្វើការងាររកស៊ីងាប់ចោលក៏គ្មានន័យដែរអញ្ចឹងបើគេឲ្យតម្លៃមនុស្សដែលឲ្យតម្លៃនឹងមិនឲ្យតម្លៃវាមានអត្តន័យខុសគ្នាប៉ុន្តែយាយសម្រាប់យាយយាយឲ្យតម្លៃខ្លួនឯងយាយនិយាយមែនណាចាយាយឲ្យតម្លៃខ្លួនឯងតម្លៃខ្លួនឯងគឺយាយជាមនុស្សម្នាក់ដែលមានការថាកម្លាំងធម្មពលមានភាពជឿជាក់នឹងការរកស៊ីមានភាពជឿជាក់លើក្តីស្រឡាញ់ចំពោះគ្រួសារនិងកូនភាពស្មោះត្រង់អ្នកដតីចង់និយាយមូសាចង់លៀបពណ៌លៀបអីលៀបវាខ្វល់ទេសំខាន់កបាល់យាយទល់មេជើងយាយជាន់ប្រធាននេះសេចក្តីល្អគឺនៅតែផ្ដល់ផលឲ្យយាយនៅជួបរឿងល្អល្អក្នុងជីវិតយាយអញ្ចឹងចឹងចៅយាយទាំងអស់គ្នាធ្វើតាមយាយណាចង់ហើយយាយខ្ញុំមិនចេះអញ្ចេះបងប្អូនថ្លៃអញ្ចេះម៉ែក្មេងចេះចង់គាត់ធ្វើទៅម៉ែក្មេងខ្លះគាត់អាយុ60អីគាត់មិនដឹងគាត់មិនដឹងថាគាត់នឹងត្រូវទៅផ្លូវណាផងត្រូវយល់ណាអាយុ60អីមិនដឹងត្រូវទៅផ្លូវណាហោះនៅឆ្កឹះឆ្កៀលចាក់រុកកូនបែកបាក់គ្នាទៀតចានៅប្រឹងទូលរែកកម្មតាណាទៀតយាយសួរអញ្ចេះចេះតម្លាក់ចុះខ្លះមកកូនគេកូនយើងកូនយើងក៏ស្រីកូនគេក៏ស្រីប៉ុន្តែម្ដាយក្មេងខ្លះមានកូនភាសាស្រីតែមិនបានស្រឡាញ់កូនភាសាស្រីអញ្ចេះចាម៉ែក្មេងខ្លះក៏ល្អគាត់ស្រឡាញ់អោបភាសាកូនម្ដាយក្មេងយាយផ្ដៅទៅលើម្ដាយមិនល្អមិនមែនទាំងអស់ហើយណាវាមានជាតិមុនក៏យាយប៉ះម្ដាយក្មេងមិនល្អដែរចាមិនល្អត្រង់ថាគេមិនស្គាល់គុណតម្លៃរបស់មនុស្សគេមិនស្គាល់គុណតម្លៃរបស់មនុស្សគេឲ្យតម្លៃតែលុយចឹងបើសិនជាយើងអ្នកក្រប៉ះម្ដាយក្មេងអ្នកមានគេឲ្យគុណតម្លៃលុយយើងប្រកាសជាវេទនាហើយកូនកំររស់នៅជុំគ្នាណាចឹងយាយហ៊ាននិយាយចឹងតស៊ូតងាប់ទៀតក៏គ្មានន័យដែរតស៊ូតកូននឹងកាពេលទៀតក៏គ្មានន័យដែរហើយបើប្តីនឹងរឹងមាំដើមទ្រូង5ហាត់ណាតស៊ូជាមួយប្រពន្ធវិញអាហ្នឹងអាចនឹងរស់ស្រួលតែបើថាប្តីនឹងវារជាសល់ឥឡូវនឹងប្រពន្ធនឹងវេទនាតិចហើយខ្ញុំមានប្តីដូចអត់មានគ្រប់យ៉ាងខ្ញុំរាប់រងអស់រហូតបាយកូនមកដល់ស្រុកគេធ្វើការរបែអនាគតកូនចាស់ចាស់ស៊ូចាស់ស៊ូដូចយើងនិយាយវិញចឹងភាពខ្លាំងរបស់យើងជាមនុស្សស្រីគឺភាពខ្លាំងរឹងមាំពូកែរស់ជាខ្លួនយើងបានយើងក៏ប្រដៅប្រដៅឲ្យជីវិតយើងរស់គេអត់បានណាកាលណាយើងរស់គេអត់បានយើងមានចំណុចខ្សោយពេលវេលាប្រែប្រួលថ្ងៃណាមួយគេនឹងធ្វើបាបយើងយើងអត់ដឹងទេចៅមនុស្សប្រុសសម័យនេះណានិយាយប្រាប់ការហៅថ្មីថ្មីល្អណាចៅល្អដល់គ្រប់ហ្មង10ឆ្នាំប្រកក្រោយមកឯងម៉ែដូចកាជាមិនត្រឹមដូចកាជាកាជាទិសកកាជាស្នេហាកាជាបំរើក្នុងផ្ទះឬក៏មិនអីនិយាយនិយាយអស់ហ្មងពេលខ្លះវាគ្មានន័យ10ឆ្នាំក្រោយមកទៀតយើងអាយុកាន់តែច្រើនណាកាន់តែយ៉ាប់ប៉ុន្តែបើសិនយើងរស់ជាយើងឧទាហរណ៍ដូចយាយចឹងអាយុ45ផ្ដោតទៅលើអាយុចុះតែយាយនៅមានតម្លៃជាយាយចង់យាយអាយុ100ក៏ដោយយឺយាយគឺយាយយ៉ាខ្វល់ទេចង់ឯងចាត់ទុកយាយជាមនុស្សចាស់បែបណាក៏ដោយប្តីក៏ដោយចង់មានតម្លៃគឺមានតម្លៃចង់អត់តម្លៃអត់តម្លៃសម្រាប់អ្នកឯងតែសម្រាប់យាយគឺយាយជាមនុស្សមានតម្លៃជាខ្លួនឯងយាយមានតម្លៃជាខ្លួនឯងយាយរស់បានចាយាយចង់និយាយចឹងថៃអាគេដាក់ក្បាលក្រហមហ្នឹងចៅថៃចៃកាត់រោគអីហាចៅប្រុសមែនដាក់ក្បាលក្រហមហ្នឹងឈឺមែនចៅឈឺហ៎មកអាចៅប្រុសណាធ្វើបាបប្រពន្ធវាឈឺទាំងអស់នេះយាយពងនិយាយហ៎
ប្រពន្ធណាចៅហើយមានបាបកម្មសោជាតិយាយប្រាប់ជាតិនឹងធ្វើបាបគេជាតិក្រោយគេធ្វើបាបវិញមនុស្សប្រុសដែលធ្វើបាបប្រពន្ធជាតិក្រោយកើតជាស្រីធ្វើបាបប្រពន្ធដោយលួចលាក់មានស្រីច្រើនពីមួយទៅមួយជាតិក្រោយកើតជាស្រីធ្វើបាបចិត្តមនុស្សស្រីធ្វើទរណកម្មដួងចិត្តមនុស្សស្រីធ្វើបាបកម្មជាមួយបេះដូងមនុស្សស្រីជាតិក្រោយកើតជាស្រីហើយទទួលរងទរណកម្មនឹងដូចគ្នាអញ្ចឹងយើងនឹងជួបមនុស្សប្រុសដែលមកអញ្ចឹងមិនដូចគ្នាអញ្ចឹងពេលខ្លះមនុស្សស្រីដែលកើតតួរូបក្នុងជាតិនឹងជាមនុស្សស្រីទទួលរងនឹងការបោកប្រាស់ទទួលរងនឹងការឈឺចាប់ជាមួយនឹងមនុស្សរបស់យើងការជាតិមុនយើងធ្វើបាបគេអញ្ចឹងចាឯងហៅសកម្មចាឯងតម្លែងសត្វត្រីដែលចោលបើជួបស្នេហាបោកប្រាស់ច្រើនណាតម្លែងសត្វត្រីដែលតម្លែងបុណ្យមុខតម្លែងចោលអស់កម្មអស់ពៀជាតិណាជាតិនឹងគេតម្លែងអស់យើងអត់ដឹងកម្មយើងសាងពីជាតិមុនមកមិនទេអញ្ចឹងជាតិនឹងយើងទទួលកម្មវេទនាចិត្តតែសម្រាប់យើងដែលមានកម្មជាមួយមនុស្សប្រុសឯងចាសំបីតែប្តីក៏យាយអត់គិតថាយាយជាកម្មជាមួយគាត់ដែរព្រោះយាយជាមនុស្សដែលរឹងមាំយាយអាចរស់ណៃបានយាយមានកម្មជាមួយអ្នកឯងអ្នកឯងមានកម្មជាមួយខ្ញុំចង់ធ្វើទៅចង់សុកនៅរៀងខ្លួនអើព្រោះគេហៅថាកម្មការសាងរៀងខ្លួនណាគាត់ធ្វើទៅកម្មគាត់យាយដឹងយាយខ្វល់ឮសំខាន់យាយបានសាងល្អហើយបើយកគ្នាដល់និស័យស្នេហ៍ស្នេហ៍ហ្នឹងក៏ល្អដំបូងណាអឺរស់នៅជាមួយគ្នាយូរទៅវាអត់ណីអាហ្នឹងតាមហ្នឹងទៅព្រោះពេលខ្លះនិស័យស្នេហ៍អំបោះកម្មទេពស្នេហ៍នេះវាចងតែដំបូងតាមហ្នឹងទៅដំបងល្អណាស់រស់អត់អូនមកងាប់ដល់យូរយូរទៅរស់នៅមើលអូនយូរដូចចង់ងាប់អញ្ចឹងវេទនាអញ្ចឹងយើងកុំឲ្យមានអារម្មណ៍ថាមានសម្ពាធមនុស្សរស់នៅមួយគ្នាដោយក្តីស្រឡាញ់ដោយបេះដូងអត់គ្នាអត់បានទេចៅតស៊ូនៅមួយគ្នាតែមនុស្សបើរស់នៅមួយគ្នាយូរអស់អារម្មណ៍អស់ចិត្តឃើញមុខគ្នាឆ្អែតបាយអឺនៅមួយគ្នាមិនអាហ្នឹងយើងនិយាយអញ្ចឹងប្តីប្រពន្ធខ្លះរស់នៅមួយគ្នាគាត់ថាជាយាយខ្ញុំនៅមួយប្តីខ្ញុំយូរយូរទៅខ្ញុំមានអារម្មណ៍ថាខ្ញុំហូបបាយលែងចូលអាហ្នឹងឯងគេហៅឆ្អែតចិត្តប្តីប្រកាសទៅធ្វើឲ្យចៅអញចែកចិត្តច្រើនរឿងហ្នឹងហើយតាំងពីការហើយមិនដែលមានក្តីសុខក្នុងជីវិតទេ10 20ឆ្នាំក្រោយមកឃើញមុខឆ្អែតបាយណាទាំងនៅជាមួយគ្នាជាប្តីប្រពន្ធណាតើប្តីប្រពន្ធខ្លះគាត់អាយុ5 45 46 47ឬក៏ក្បែរ50គាត់ថាគាត់ស្រឡាញ់គ្នាអត់គ្នាបានទេប្តីប្រពន្ធខ្ញុំបែកគ្នាបាននិយាយគាត់ថាខ្ញុំពិបាកនឹងលុយកាក់រស់មកវាអត់សល់មានបញ្ហាអញ្ចឹងមានបញ្ហាអញ្ចឹងតែជីវិតប្តីប្រពន្ធគឺគេស្រឡាញ់គ្នាឃើញទេឃើញវាកម្មខុសគ្នាអីចឹងខុសគ្នាណាមនុស្សស្រីមិនងាយឆ្អែតចិត្តទេណាចៅទ្រាំបានទ្រាំមនុស្សស្រីប៉ិនទ្រាំមករឿងទ្រាំមានណាទ្រាំបានតែមនុស្សស្រីមនុស្សប្រុស100គូមនុស្សប្រុសប្រមាណម្នាក់ឯងតើអូនតែប្រាប់យាយប្រាប់តែមនុស្សស្រី100គូប្រាប់យាយទាំង100ឯងដែលគាត់ប្រមាណអញ្ចឹងបើយាយស្រង់សថិតិចៅប្រុសអត់មានណាប្រមាណមួយឯង100អ្នកប្រមាណម្នាក់តែចៅស្រីយាយ100អ្នកប្រមាណទាំង100សូម្បីតែយាយក៏ជាមនុស្សស្រីដែរអញ្ចឹងចៅឯងគួរទៅយល់ចៅជាមនុស្សប្រុសដែលមើលយាយគួរយល់មនុស្សស្រីគឺហត់នឿយណាស់ស៊ូណាស់លែងប្តីតែមិនចាល់កូនមិនងាយមនុស្សស្រីលែងប្តីចាល់កូននេះគេប្រាប់អោបកសបកូនសុខចិត្តមេម៉ាយតែកូនអត់ចាល់ទេយកទាំងអស់កូន5ចំតឯងចង់ប្តីមួយកូនមួយប្តីពីរកូនពីរប្តីលែងប្រមាណក៏ដោយកូននៅតែចាំកូនតឯងចឹងស៊ូណាស់ណាតែមនុស្សប្រុសអត់ទេតែលែងប្រពន្ធគេត្រូវការខ្លួនមួយតរស្រីទៀតតរប្រពន្ធទៀតគេស្រួលសាងតែយើងមនុស្សស្រីលែងប្តីប្រមាណក៏ដោយក៏នៅតែអោបកូនដែរកូនជាជីវិតកូនជាកែវភ្នែកកូនជាកម្លាំងចិត្តកូនជាដង្ហើមយាយប្រាប់តែប៉ុណ្ណឹងបើយាយមិនថានិយាយទៅនិយាយមកយាយសើតែចៅស្រីយាយសើហ្មងស៊ូបានគ្រប់រឿងមានប្តីក៏ស៊ូលែងប្តីហើយក៏ស៊ូយាយទៅស៊ូហ្មងឲ្យទៅជាមនុស្សស្រីវារៀងកម្មតិចប៉ុន្តែយាយអត់ចៅឲ្យចង់រស់ក្នុងកម្មជីវិតត្រាម៉ែរស់ដោយភាពរឹងមាំរស់ដោយភាពខ្លាំងដូចយាយអញ្ចឹងអត់ឲ្យរស់នឹងភាពត្រាម៉ែកាលណាយើងត្រាម៉ែយើងមានចំណុចខ្សោយច្រើនកាលណាត្រាម៉ែត្រូវតែរត់ទៅយ៉ាប់យុទ្ធវេទនារត់ទៅកម្លាំងទំនៀងទាញភាពល្បាក់មករត់ទៅច្រើនបបាក់អ្នកណាក៏បបាក់ដែរប៉ុន្តែរស់នៅភាពវិជ្ជមានរស់នៅភាពជោគជ័យត្រូវតែមានគ្រប់យ៉ាងគេនេះមានប្តីគេមានផ្ទះនៅយើងអត់ប្តីក៏មានផ្ទះនៅដែរប្រឹងរស់ស៊ីមានបានទៅទិញផ្ទះទិញអីនឹងអឺ
គេអ្នកមានប្តីគេមានផ្ទះនៅយើងក៏មានផ្ទះនៅមានវិឡានៅមានឡានជិះមានលុយមានពីពេជ្រដូចគ្នាហ្នឹងឃើញចឹងមើលហើយខ្លាំងគឺចឹងមើលចៅកន្លែងហ្នឹងអាចចៅយាយខ្លាំងធ្វើខ្លាំងដូចយាយមកមានប្តីដូចប្តីមិនបាច់មានទេយាយនិយាយតែប៉ុណ្ណឹងបើមានប្តីមានភាពកក់ក្តៅមានប្តីមានក្តីស្រឡាញ់មានប្តីមានមនោចេតនាមានប្តីមានដង្ហើមដកស្រួលមានទៅតស៊ូមួយគ្នាទៀតតែបើមានប្តីដូចអត់ប្តីបាច់ទេរស់ម្នាក់ឯងបានហើយរស់ស៊ីឲ្យមានចៅកុំដ្រាម៉ារដ្ឋវេទនីទេជឿយាយយាយនិយាយត្រូវណាចាចៅគេមិនជួយប្រឹងរកប្រឹងធ្វើទេលោកយាយអើយហើយក៏មិនខ្វល់ពីសុខទុក្ខប្រពន្ធកូនដែរមានប្តីដូចអត់ប្តីខ្ញុំលែងក៏មិនដោះលែងខ្ញុំពីប្របាក់អញ្ចឹងទៀតណាអាមានប្តីដូចអត់ប្តីអាចង់ចង់លែងគេគេមិនលែងទេអាហ្នឹងវាពិបាកដែរកន្លែងហ្នឹងពេលខ្លះលែងមិនដាច់វាជាគូកម្មគូកម្មទៅយាយតែនិយាយថាគូកម្មខ្លះនៅជាមួយគ្នាបានមួយជីវិតគូកម្មខ្លះពាក់កដាទីលែងគ្នាអស់កម្មនឹងគ្នាលែងគ្នាគូកម្មខ្លះកម្មទៅងាប់រៀងខ្លួននៅមួយគ្នាអញ្ចឹងដើមដកដកហើមរស់ស្រួលអញ្ចឹងវាមានច្រើនចឹងយើងសម្លឹងឃើញគេថាគេមានក្តីសុខតែគេសម្លឹងឃើញយើងថាយើងមានក្តីសុខចុងក្រោយទុកទាំងអស់ដូចយើងនិយាយប្រាប់ចៅអញ្ចឹងណាឆាតមកយាយ90នាក់ចៅយាយទុកទាំង90នាក់ឯងណាចៅប្រុសឆាតមកយាយ100នាក់ទុកតែម្នាក់ឯងអញ្ចឹងបានថាស្ថិតិមនុស្សស្រីគឺលំបាកច្រើនជាងមនុស្សប្រុសពិបាកតស៊ូសម្ពាធអត់ធ្មត់គ្រប់រឿងរ៉ាវទាំងអស់ចៅឯងគ្រប់គ្នាចៅឯងគ្រប់គ្នាជាមនុស្សប្រុសដែលអង្គុយស្ដាប់ប្រពន្ធរៀបរាប់ឯងអត់ទេប្រពន្ធនិយាយទីសាប្រពន្ធនិយាយច្រើនអើសាក់ស្រីក្មេងនិយាយស្ដាប់មើលបងអង្គុយស្ដាប់គេឲ្យយោបល់គេទៀតនេះឯងវាខុសគ្នាអញ្ចឹងណាប្រពន្ធនិយាយមើលថាប្រពន្ធល្អច្រើនចឹងចៅឯងមនុស្សប្រុសដែលស្ដាប់យោបល់ប្រពន្ធនេះអត់ដែលស្ដាប់ពីបញ្ហារបស់ប្រពន្ធនេះអត់ដែលស្ដាប់ពីអារម្មណ៍ពិតរបស់ប្រពន្ធនេះចៅឯងយកពេលទៅស្ដាប់អ្នកផ្សេងអាហ្នឹងចឹងនិយាយចង់និយាយចឹងចៅឯងសាក់ស្ដាប់ប្រពន្ធចៅឯងនិយាយអស់ចិត្តក្នុងចិត្តមើលចៅឯងអាណិតគាត់អត់ទៅបើតែនិយាយជាគ្រូនិយាយទៅស្ដាប់រឿងប្រពន្ធចៅឯងគ្រប់គ្នានឹងនិយាយអាណិតចង់ងាប់ហើយហើយនិយាយក៏មនុស្សស្រីដែរចាហើយសួរយាយយាយឯងខ្លាំងយាយឯងមានសុភមង្គលនៅយាយឯងអស់ចាទៅមានអ្នកខ្លះសួរយាយអញ្ចឹងមកនិយាយប្រាប់គេបដៅគេណែនាំគេនឹងខ្លួនឯងនេះវាល្អគ្រប់ដប់អត់ល្អគ្រប់ដប់ទេបាននិយាយប្រាប់នេះបើមានប្តីដូចប្តីមិនបាច់មានប្តីទេចៅនិយាយក៏វាមិនល្អគ្រប់ដប់ដែរវាគ្មានសុភមង្គលគ្រប់ដប់ទេគ្រប់ដប់ហ្នឹងផ្ទះបាញ់ងាប់ឥឡូវហ្នឹងគ្មានទេប៉ុន្តែយើងតម្លាក់ចុះតម្លាក់ចុះទទួលយកគ្រប់បានគ្រប់យ៉ាងបានកម្មក៏យកបុណ្យក៏យកកម្មគេអ្នកសាងទៅយកបានសាងកម្មជាមួយឯងបើប្តីនឹងវាអក្រក់វាសាងទៅកម្មវាតាហឹមឥឡូវហ្នឹងយកបានឯងចៅយកបានឯងហឹមឧទាហរណ៍ឥឡូវប្តីមានស្រីបាប់ប្រគ្រោះបាប់ប្រកាសរបស់គេសាងជាមួយអ្នកផ្សេងតែយើងអត់មានបានសាងយើងអត់មានផិតក្បត់គេទេត្រូវអត់អញ្ចឹងយើងជាអ្នកមានស្ដីសុខយើងអត់មានបាបអីចាយើងតម្លាក់ចុះគេធ្វើទេធ្វើយើងនឹងទៅហេតុអីគឺយើងត្រូវគិតថាក្តីសុខបរិបូរគ្រប់បរិបូរគ្រប់10នៅអត់គ្រប់10ទេអត់គ្រប់10ទេនិយាយប្រាប់អញ្ចឹងសូមបើតាយាយអត់គ្រប់10ទេប៉ុន្តែយាយតម្លាក់ចុះយាយខ្វល់ជីវិតយាយជារបស់យាយជីវិតយាយរស់ដើម្បីកូនកូនយាយពីបញ្ញាត្រូវការអនាគតឲ្យរៀនសូត្រអញ្ចឹងចាអីមើលយាយជាគំរូទៅមានអ្នកខ្លះមកខមមិននិយាយនឹងគ្រូនឹងយាយនឹងមានល្អគ្រប់10នៅអត់គ្រប់10ទេបាយមកខមមិនយាយឯងអោតែខ្លួនឯងទៅកុំឲ្យថ្ងៃណារត់100យាយទៅបានហើយអ្នកណាល្អយាយជួយអោព្រោះយាយហត់ណាស់យាយមើលមិនអស់ទេព្រោះហងៃយាយទាំងហៅរស់អ្នកមានទុកអ្នកលំបាកមកដោះស្រាយជួយយាយប្រងផ្លូវហើយមិនបាយមកឌឺឲ្យយាយណាបាយមកសួរយាយវិញអើយយាយគ្រូនឹងល្អគ្រប់10ណាគ្រប់10ទេមើលមាត់យាយអត់គ្រប់10ទេគ្រប់10ទាំងបាញ់ងាប់ឥឡូវហើយនេះយាយហ៊ាននិយាយបែបហ្នឹងលោកយាយនិយាយជាប៉ិតជាត្រូវចាចាយាយនិយាយអញ្ចឹងយាយតម្លាក់ចោះតម្លាក់គ្រប់រឿងរ៉ាវទាំងអស់ក្នុងលោកហ្នឹងយាយតម្លាក់ចោះហើយអញ្ចឹងមិនយាយវាអត់ឈឺចាប់យាយអត់ពិបាក
ហើយអ្វីដែលយាយកំពុងតែនិយាយនឹងវិភាពឈឺចាប់លំបាករបស់ចៅយាយវាមានច្រើនដូចយាយនិយាយមានថាឆាត់មកយាយ90នាក់ចៅស្រីយាយពិបាកទាំង90នាក់សួរថាយាយឈឺចាប់យាយឈឺចាប់ជំនួសចៅយាយទៀតណោះយាយហ៊ាននិយាយចឹងយាយអើយខ្ញុំក៏ប្តីធ្វើបាបចិត្តដែរខ្ញុំជួបប្តីរងចាចាំងដូចយាយនិយាយប្រាប់ចៅឯងចឹងយាយរងថ្ងៃយាយជាយាយចៅបាននិយាយដឹងហើយមានចៅខ្លះចាមដឹងចៅខ្លះនឹងបបែកពពួកមីដែរណាគេមកខមមិនណាយាយនឹងមកនិយាយបដៅណែនាំចិត្តចៅនឹងយាយនឹងល្អគ្រប់ដាប់នៅយាយថាយាយល្អគ្រប់ដាប់ទេយាយសុំលាយសាធារណៈចឹងវាល្អគ្រប់ដាប់ទេវាអត់មានសុភមង្គលគ្រប់ដាប់ទេប៉ុន្តែយាយតម្លាក់ចុះយាយអត់ត្រាម៉ាឃើញយាយដែលឃើញយាយត្រាម៉ាដែលឃើញនិយាយហែករឿងគ្រួសារក្នុងបណ្ដាញសង្គមសូសលមីឌានឹងហ្នឹងគឺអត់ទេជីវិតយាយជារបស់យាយយាយជាអ្នកតតែងឲ្យល្អប៉ុន្តែយាយមានកាធម្មមេរៀនជីវិតយាយមានកលិសសំខាន់ឲ្យចៅធ្វើតាមយាយឲ្យមានក្តីសុខយល់អត់ខ្លាំងហ្នឹងបើយាយមានក្តីសុខយាយចង់ឲ្យចៅមានក្តីសុខដូចគ្នាព្រោះយាយតម្លាក់ចោលអស់ហើយអ្វីៗក្នុងលោកយាយតម្លាក់ចោលអស់ហើយយាយរងថ្ងៃយាយអង្គុយមើលរិស័យចៅឯងឯងសេចក្តីសុខបិទប្រកាសរបស់យាយគឺយាយចង់មើលរិស័យឲ្យចៅយាយចង់ជួយចៅយល់ខ្លាំងហ្នឹងឯងហើយមិនបាច់ញាក់ពពួកមានទាំងឡាយហ្នឹងមកខមមិនយាយឯងយាយជាមនុស្សស្រីដូចចៅឯងអញ្ចឹងចង់មានសេចក្តីសុខចង់មានគ្រួសារមានសុភមង្គលប៉ុន្តែវាមិនដូចចិត្តទេពួកមនុស្សមានបាបកម្មរៀងៗខ្លួនប៉ុន្តែយាយតម្លាក់ចោលយាយអត់ឈឺចាប់យាយអត់យំយាយអត់សោកយាយអត់យេកយាយអត់ត្រាម៉ាទេយាយអត់ត្រាម៉ាទេមិនថាក្នុងប្រព័ន្ធសូសលមីឌាក្នុង page Facebook ឬក្នុងខានតខ្លួនគឺយាយអត់មានត្រាម៉ាយាយមានត្រាម៉ាជីវិតយាយជារបស់យាយយាយជាអ្នកកំណត់អនាគតយាយខ្លួនឯងមិនមែនប្តីហើយសួរយាយនឹងខ្លាំងអស្ចារ្យរួចអត់ប្តីបានរួចអត់បានមានប្តីឬប្តីយាយនិយាយមិញចឹងយាយសុខចិត្តអត់ប្តីហើយមិនមែនបានថាយាយអត់ប្តីណាយាយគ្រាន់តែប្រាប់ថាមានប្តីឬអត់ប្តីយាយមិនមានសំណាងយាយមិនមានសំណាងរបស់ប្តីទេហ្នឹងយាយប្រាប់ចៅកន្លែងហ្នឹងហើយសួរយាយទៀមទាក្តីស្រឡាញ់គេស្រឡាញ់យាយយាយស្រឡាញ់គេតែបើគេមិនស្រឡាញ់យាយយាយធម្មតាការស្រឡាញ់យាយគឺឲ្យមនុស្សដែលស្រឡាញ់យាយកូនយាយក្តីស្រឡាញ់កូនជាមួយម្ដាយគ្មានការប្រែប្រួលទេចឹងយាយស្រឡាញ់កូនយាយហ៊ានទីស្រឡាញ់ពុកម្ដាយយាយស្រឡាញ់បងប្អូនសាច់ញាតិរបស់យាយឲ្យតែគេស្រឡាញ់យាយដែលស្មោះសាច់ញាតិក៏ដែរតែបើសាច់ញាតិចាក់ពីក្រោយធម្មតាទៅសាច់ញាតិណាហ្នឹងសាច់ញាតិនិយាយចង់និយាយចេះវាមានរស់ក្នុងសង្គមចាស់វាមានការប្រែប្រួលឬមានតែដដែលទេពី10ឆ្នាំមុនបងប្អូនស្រលូនមួយអីស្រឡាញ់គ្នាស្ទើរទេ10ឆ្នាំក្រោយចដូនមួយដូចអ្នកដតីត្រូវអត់ចា10ឆ្នាំមុនម្ដាយមីងដូចម្ដាយបកើត10ឆ្នាំក្រោយម្ដាយមីងទៅជាអ្នកដតីទៅជាស្ត្រីវិញមានតែវាអត់ទៀងទេវាប្រែប្រួលចឹងសំបីតែការស្រឡាញ់សាច់ញាតិបងប្អូនមុំតែប្តីអ្នកដតីសត់ចាវហើយអ្នកសួរនឹងឈួតទេដឹងលោកយាយមិនឈួតទេចៅប្រហែលជាគាត់ចេះជាងយាយព្រោះពេលខ្លះយាយធ្វើជាគ្រូយាយធ្វើជាអ្នកណែនាំផ្លូវចិត្តចៅយាយធ្វើជាអ្នកបញ្យលនៅអ្វីដែលជាហេតុផលពិតណាប៉ុន្តែមានអ្នកមួយចំនួនចាគេចូលមកចាក់យាយឬក៏ចូលមកឲ្យយាយនិយាយឲ្យវាអស់ផ្លូវតលគេសួរយាយគេសួរភូមិការគេដឹងតែយាយសូមប្រាប់ជីវិតយាយជារបស់យាយមិនមែនផ្ញើជីវិតយាយលើប្តីឬគ្រួសារទេព្រោះប្តីផ្ញើមិនបានមិនផ្ញើទេយាយប្រាប់ចឹងជីវិតយាយជារបស់យាយយាយមានសមត្ថភាពរស់ជាខ្លួនឯងបានមានប្តីឬប្តីមិនបាច់មានយាយចង់និយាយចឹងមានប្តីអត់ដីមិនមានហើយមានប្តីទុកឲ្យកូនហៅជាពុកជាប៉ែហៅទៅអាហ្នឹងចឹងបើកូនអត់ឪត្រូវយល់កន្លែងហ្នឹងឯងពេលខ្លះយាយយ៉ាងបញ្យលចៅស្រីយាយចឹងកុំបបាក់ចិត្តច្រើនបីចៅកុំទទួលបន្ទិញកុំអោបកសោបគេចង់ទៅណាទៅទៅយើងចង់ជើងគេមិនកាត់ទេមនុស្សប្រុសណាចៅឬចាស់ចាស់តែនិយាយថាចូលផ្ទះប្តីយើងជាងក្រាប់ដីគេនឹងវាត្រូវហើយ
មនុស្សប្រុសទៅកន្លែងណាវាស្រឡាញ់កន្លែងហ្នឹងកន្លែងណាក៏ស្អីស្អាតដែរប្រពន្ធស្អាតដូចទេពធីតាវីតាមីនស្រីមុខដូចអង្គក៏មានដែរណាប្រពន្ធមុខឡើងអាលងតើយកស្រីមុខឡើងខ្មោតក៏មានដែរវាឈួតចឹងណាប្តីឆ្លូវថោះថ្ងៃហ្នឹងយាយនិយាយប្រធានបទមនុស្សប្រុសហ្មងប្តីប្តីចេះប្តីប្តីហ្នឹងហ្មងចៅប្រុសប្រុសហ្នឹងនេះនិយាយពីទុកសោករបស់មនុស្សស្រីចៅស្រីស្រីយាយឆាតច្រើនដែលយាយលើកយកប្រធានបទហ្នឹងមកនិយាយក្នុងថ្ងៃហ្នឹងយាយក៏មនុស្សស្រីដែរហើយក៏មានការរងពាកសម្ដីរបស់ចៅចៅមួយចំនួនដែលគាត់មកគេថាការនិយាយសោកស្ដីឲ្យយាយឯងក្នុងនាមយាយជាគ្រូយាយអត់រគោះរង្គើអារម្មណ៍ឯចៅយាយសុំប្រាប់ចៅឯងសួរថាយាយជាគ្រូហ្នឹងល្អគ្រប់10នៅមានសុភមង្គលគ្រប់10ណាអត់គ្រប់10ទេចៅប៉ុន្តែយាយតម្លាក់ចោះយាយអត់ឈឺចាប់យាយអត់ត្រាម៉ាទេចៅឯងហ្វេនបើយាយឃើញហើយដែលយាយត្រាម៉ាអត់ដែលយាយរៀបរាប់ពីជីវិតយាយអត់គឺអត់ទេក្នុងនាមយាយជាយាយចៅយាយតែតរឹងមាំជាងចៅហើយសួរថាជីវិតយាយនឹងវាអស់ចាជាងចៅវាមិនលើសចៅឯងទេពូយាយក៏មនុស្សស្រីយាយក៏មានប្តីមានកូនមានគ្រួសារដែរយាយមានម្ដាយក្មេងពុកក្មេងមានបងប្អូនមានសាច់ញាតិដូចគ្នាអញ្ចឹងយាយមិនមែនទេវតាបានប្រព្រំទេតោះនេះកន្លែងហ្នឹងប្រតែយាយតម្លាក់ចោះទៅយាយមិនឈឺចាប់តួនាទីយាយគឺមើលរិស័យឲ្យចៅតម្រង់ផ្លូវចៅតម្រង់ចិត្តចៅឲ្យរឹងមាំបានយាយរឹងមាំនឹងហ្នឹងបានចៅមើលជាគំរូនឹងនៅចៃស្ដាប់ឆាតហើយយាយចាប់ដាប់ឆាតចៅលើលោកយាយខ្ញុំអាយុ5ជាងណាប៉ុន្តែខ្ញុំស្ដាប់លោកឯងលោកយាយយាយមួយម៉ាត់ខ្ញុំស្មើនឹងមនុស្សចាស់ម្នាក់មកប្រៅខ្ញុំអញ្ចឹងខ្ញុំយល់ខ្ញុំនឹងធ្វើតាមយាយនេះយាយសប្បាយចិត្តទៅតែយាយណែនាំចៅឲ្យចៅយល់ឲ្យយាយនិយាយចាចៅរឹងមាំចៅដល់ថ្នាក់ចៅលែងញ៉ាំចៅធ្វើការឲ្យលែងកើចៅលែងដេកជ្រុះសក់ជ្រុះអីចៅឈឺដោយសារតែប្តីទៅពេលយាយយាយបញ្យល់ឲ្យចៅយល់យាយសប្បាយចិត្តបេះដូងយាយគឺសប្បាយចិត្តយាយចង់ចាឃើញចៅឈឺយាយចង់ឃើញចៅជ្រុះសក់ដោយសារប្តីនេះប្តីគេមានក្តីសក់ជាមួយនឹងតនហាគេគេសក់ទៅចៅចំណាស់នេះអស់ហើយបើថាសក់នៅអារឿងចឹងឲ្យវាសក់ទៅយើងសក់ជាយើងតម្លាក់ចោលកុំប្រកាន់មាំប្រកាន់ជាប់ឲ្យទៀតបើគេរត់ចោលយើងគេតែមានក្តីសក់ជាមួយអ្នកថ្មីសក់ទៅបើយើងគិតគេយើងគិតយូរយូរចៅដល់ណាគាត់ថាគាត់ជ្រុះសក់ជ្រួយអស់លីងហើយចៅធ្វើបាបខ្លួនធ្វើអីឃើញទេដល់ទៅពេលចុងក្រោយយាយបានពៀមួយម៉ាត់ដែលយាយមានកម្លាំងចិត្តហើយសប្បាយចិត្តជំនួសចៅចៅថាខ្ញុំស្ដាប់យល់គ្រប់យ៉ាងយាយខ្ញុំនឹងធ្វើតាមយាយខ្ញុំនឹងតម្លាក់ចោះគ្រប់យ៉ាងខ្ញុំសន្យាជាមួយយាយខ្ញុំលែងប្របាក់ខ្ញុំលែងអោបទុកឃើញទេឃើញយាយសប្បាយចិត្តអត់កន្លែងនឹងយាយចង់បានព្រោះយាយជាអ្នកដឹកនាំចៅឲ្យរឹងមាំឯហ្នឹងហើយសួរថាយាយនឹងល្អគ្រប់ដប់ឯអត់គ្រប់ដប់ហ្នឹងឯងបានមករឹងមាំហ្នឹងមកគ្រប់ដប់បែរគ្មានវត្តមានយាយនឹងអង្គុយឡាយហ្នឹងទេមកទៅឡាយគ្រប់ដប់ហ៎មនុស្សតែគ្រប់ដប់ពេកវិញវាអត់រឹងមាំទេចៅបានយាយចង់ប្រាប់ចៅតែរឹងមាំពេកគ្រប់ដប់ហ្នឹងឯងយេមានអ្នកមកសួរយាយចឹងចឹងឯងអានសួរឌឺសួរឌឺចៅយាយជូនពរចៅឲ្យគ្រប់ដប់ចាស់អ្នកសួរយាយហ្នឹងបាយសាយចំអត់លោតលើព្រំលិខិតនឹងជីវិតគេទេចៅឲ្យខ្លួនឯងល្អដល់គ្រប់ទៅបនណៃសំពាយឯងខ្ញុំចាំឆ្លើគេថាល្អណាស់តែឆ្លើថោះចៅចៅដូចយាយតែនិយាយណាចៅខ្លះក៏សួរយាយរឿងឆ្នាំយាយខ្ញុំឆ្នាំនេះឆ្នាំនេះល្អអត់ខ្ញុំឆ្នាំនេះឆ្នាំនេះយកគ្នាបានអត់យាយចង់ប្រាប់ចៅឆ្នាំណាក៏យកគ្នាបានដែរណាឆ្នាំណាក៏មានសំណាងដែរប៉ុន្តែយកគ្នាបាននឹងសំណាងទាំងអស់ហ្នឹងគឺលើបុគ្គលយាយចង់បញ្យល់កន្លែងហ្នឹងឆ្នាំណាក៏មានសំណាងដែរឆ្នាំទាំង12គ្រប់មនុស្សស្រីតើតើយើងឲ្យសំណាងខ្លួនយើងសំណាងយើងដែលថិតថេរគឺភាពខ្លាំងជាខ្លួនឯង
សក្តានុពលបុគ្គលជោគជ័យជឿជាក់មានកម្លាំងមានធម៌ពលចៅមានសំណាងចុះបើចៅទុនខ្សោយចៅត្អូនត្អែចៅត្រម៉ាចៅមនុស្សគេអត់មិនបានអឺចៅរឿងមុំកន្លែងណាចៅជោគជ័យកន្លែងណាណាចៅមានសំណាងកន្លែងណាចៅឯងដេកចាំសំណាងគេឲ្យយើងមិនអត់ទេចៅគ្មានសំណាងណាគេឲ្យយើងទេសំណាងកាត់ទីពីខ្លួនយើងណាចៅណាប្តីអ្នកមានសំណាងមិនអត់ទេយាយប្តីអ្នកមាននេះប្តីអ្នកមានតែយាយអត់សំណាងយាយហ៊ាននិយាយចឹងតែពេលនេះយាយសំណាងយាយការហើយយាយគិតតែយាយសំណាងមកប្តីអ្នកមានណាតែយាយអត់សំណាងទេតែការហើយយាយគិតតែយាយសំណាងគឺសំណាងសំណាងយាយជាខ្លួនឯងយាយធ្វើការយាយរស់ស៊ីយាយមានចំណេះយាយមានជំនាញយាយអ្នកលក់អ្នកដូររស់ស៊ីក្នុងផ្សារសឹងតែ25ឆ្នាំនេះអានឹងយាយចង់ប្រាប់ចាស់កន្លែងហ្នឹងគឺយើងសំណាងជាខ្លួនឯងចៅបើសម្លឹងទៅមួយជ្រុងតូចថាយើងសំណាងរបស់សាប្តីគឺអត់ទេអត់ទេណាមនុស្សប្រុសម្នាក់ហ្នឹងវិញទៅវាសំណាងដោយសារបានយើងជាប្រពន្ធត្រូវគិតកន្លែងហ្នឹងវិញបើគុំយើងថាអូយើងមានសំណាងសាប្តីអត់ទេចៅគ្មានទេមានសំណាងរបស់សាយើងបានយ៉ាងយើងជាប្រពន្ធយើងមនុស្សស្រីល្អស្មោះត្រង់ចេះតស៊ូចេះរស់ស៊ីធ្វើជាមិនឯងល្អកន្លែងហ្នឹងឯងសំណាងរបស់មនុស្សប្រុសតែបើមនុស្សប្រុសនឹងមិនឲ្យតម្លៃមិនឲ្យសំណាងទៀតទៅវិញកោដារោទៅវិញកោដារោទៅយាយហ៊ាននិយាយចឹងយាយសឹងហ៊ានភ្នាល់ដេញឲ្យវិញកោដារោសម្រាប់យាយយាយហ៊ាននិយាយចឹងខ្ញុំតម្លាក់ចោលដែរតែនៅតែមិនគិតមិនបានតម្លាក់ចោះគឺមិនគិតស្មើនឹងមិនគិតស្មើនឹងប្រទេសស្អាតតែចៅប្រើពាក្យតម្លាក់ចោះចៅនៅតែគិតអានឹងមិនតម្លាក់ចោះទេចឹងនៅប្រកាន់មមតដែលទេប្រកាន់ភ្ជាប់តដែលទេក្នុងលោកហ្នឹងចាញ់ទៅគិតចេះអនត្តាជារបស់មិនទៀងមិនមែនរបស់អញសូម្បីតែជីវិតសូម្បីតែរូបកាយយើងថ្ងៃណាមួយយើងបែកធ្លាយចោលខ្លួនយើងដដែលទេយើងសាងជីវិតគ្រួសារប្តីប្រពន្ធដើម្បីអនាគតយល់ទេប៉ុន្តែបើសិនជាយើងសាងមកអនាគតមួយហ្នឹងវាបានបំផ្លាញដោយបុគ្គលជាមនុស្សប្រុសម្នាក់ហ្នឹងគេធ្វើបាបផ្លូវចិត្តយើងគេញោមញីជីវិតយើងសូថាវាកាត់ឡើងដល់របៀបណាសម្រាប់អង្គុលវាកាត់ឡើងដល់របៀបណាហើយយេស៊ូវចៅហើយបើសួរថាយើងលែងគ្នាលែងមិនដាច់យកយកទាំងឆេះចាប់យកទាំងស្អប់ខ្ពើមគ្នាដើម្បីកូនតែតម្លាក់ចោះការឆ្លងការហួងហែងការប្រកាន់ជាប់គឺតម្លាក់ចោះឲ្យចៅលែងឈឺហើយបណ្ណាទៅទៅមកផ្ទះស៊ីបាយស៊ីបាយដេកអូបំពេញទូនទីជាម្ដាយបំពេញទូនទីជាប្រពន្ធចាហើយកុំឲ្យមានកម្មមានពៀកុំឲ្យមានកម្មមានពៀមួយនេះចិត្តក្រោយទៀតកុំក្តៅក្រហាយកុំក្រិតក្រោតកុំសងសឹកគ្នាណាកុំហើប្តីយើងផ្លូវខុសប្តីយើងក្បត់យើងមានស្រីយើងក្បត់ប្តីតែមានប្រុសអាហ្នឹងក៏បាបដែរគេថាបាបបាបប្រគ្រោះបាបប្រកម្មកុំឲ្យមានអញ្ចឹងនិយាយជឿថាក្នុងលោកហ្នឹងក៏មានមនុស្សដែលជួបប្តីល្អដែរដោយសារអីគេធ្វើបុណ្យរួមជាតិមកជាមួយគ្នាផ្សងស្នេហ៍ផ្សងនិស័យជាមួយគ្នាពីបុព្វជាតិមកអញ្ចឹងគេកាន់ដៃគ្នាមកដោយសេចក្តីល្អគេនឹងស្រឡាញ់គ្នាមើលថែគ្នាដល់ចាស់វាមានវាមិនមែនអត់ទេចឹងប៉ុន្តែវាមិនងាយមានវាអាចនឹងមានតិចណាអាស្នាយពីបុព្វជាតិគូពីបពេនោះវាមានតិចវាច្រើនតែមកជាចំណងកម្មអឺយាយពងឡាយចាយ៉ាំយាយតបyou
លោកយាយមើលចៅផងប្តីម៉ែប្រពន្ធម៉ែមិនដែរម៉ែមានជួចៅម៉ែជួណាម៉ែជួ32ម៉ែជួ44ចៅចៅជួណាជីវិតមនុស្សប្រែប្រួលតាមពេលវេលាតាមរាសីផងអារាសីស្រុតដាក់ផងអាចរិតមនុស្សផងអតចរិតមនុស្សផងវេទនាហ្នឹងគាត់សុទ្ធសុទ្ធទៅកើតជាមនុស្សពិបាកមែនតែអញ្ចឹងមកគេថាទៅកើតជាទេវតាទៅកន្លែងសោយសោកណាបរមសោកណាហើយងាយកើតទេវតាដែរចៅមនុស្សនៅកើតទេវតាកើតដែរអីធ្វើបុណ្យឲ្យបានច្រើនចាធ្វើបុណ្យសាងកុសលភាវនាឲ្យបានច្រើនទៅកើតជាទេវតាទេវតាមានប៉ិតចាប៉ុន្តែយើងមិនងាយកើតទេចៅនឹងយើងកាត់វើវល់នៅកម្មនៅវត្តដាក់នឹងឯង33មមែ32ឆ្នាំថ្មី33មមែស្មើនឹងឌួងរស័យស្មុកស្មាញគិតច្រើនបើពាក់ព័ន្ធមមែ33ដូចគ្នាឆ្នាំ2023ចៅស្រីឆុងទ្រពពិបាកលុយកាក់ដូចយាយសសេផុសចឹងទាញចូលណាមមែដែរតែចៅប្រុសឌួងចតាកាតាលីគ្រោះអញ្ចឹងប្រយ័ត្នប្រយែងលើរស័យកាត់គោកាត់ឆុងចេញបើសិនមមែ33ដូចគ្នាណាក៏យាយមើលឲ្យចៅផងរកាសាមគុតរកាសាមគុតគុតឆ្នាំ2022រងនូវបញ្ហាច្រើនរឿងលុយកាក់ខាត់បងប្តីប្រពន្ធខ្លួនតែនេះច្រើនហើយតម្លៃឆ្នាំរកាឆ្នាំ2023គឺចៅឆុងឆ្នាំស្មើនឹងឆុងឆ្នាំថោះចក្រវាល2023អញ្ចឹងចៅឆ្នាំក្រោយឆុងឆ្នាំទៀតចាណាចាលើករស្មីកាត់ឆុងឬក៏ជាវត្ថុសុយការពីចម្រើនរស្មីដើម្បីឲ្យយើងមានជោគលាភដើម្បីឲ្យយើងមានការថាកាន់លុយឲ្យសល់ព្រោះយើងឆុងឆ្នាំមកចៅលុយយាយឆ្នាំរង47ហត់ចិត្តណា48ឆ្នាំថ្មីយាយតម្លាយមុននឹងមិញឯងពេលយាយបាត់ឡាយចាយទៅចូលតាមដានទៅហត់ចិត្តហត់នឹងលុយកាក់ចេញច្រើនអញ្ចឹងឆ្នាំ2023នឹងរងនឹងបញ្ហាជំងឺឈឺដែលស្កាត់ដែរអញ្ចឹងប្រយ័ត្នប្រយែងអ្នកឆ្នាំរងណាចាជួ48ឆ្នាំថ្មីឈឺចិត្តចេញលុយអស់ប្រយ័ត្នប្រយែងណាចៅណប់រកា42រកា42ឆ្នាំ2022ចៅរាសីស្មុកស្មាយរាសីដាក់ច្រើនដែរណាចៅប្រុសរកាហើយឆ្នាំថ្មីនឹងចូល43គឺឆុងឆ្នាំមមី33ឆ្នាំថ្មី34ឯចៅអញ្ចឹង2023ឈ្មោះចំមចំម2023តាំងរកាតាំងមមីប្រពន្ធចាស់គឺឆុងចក្រវាលឆុងចក្រវាលស្មើនឹងឆុងមេដីអញ្ចឹងយើងរាសីដាក់អញ្ចឹងឆ្នាំនឹងឆុងតែប្តីរាសីដាក់តែប្តីហោះណាប្របាក់ប៉ុណ្្នឹងមក2023ប្រពន្ធដាក់ដូចគ្នាគិតមិនចៃមុំចៃមុំចំមឈ្មោះចៅចៃមុំចំមណាចាជូនពរចៅណាចាសុខសប្បាយពួកការបកស្រាយរាសីយាយផ្ដោតទៅលើឆ្នាំទៅលើពេលវេលាប្រែប្រួលនៃចក្រវាលអត់មើងឯហ្នឹងដឹងមកជីវិតកើតទេតិចមើលយាយខ្ញុំចង់មើលមកជីវិតអើមើលមកកើតដឹងមកជីវិតចៅប្រែប្រួលចក្រវាលរហូតចក្រវាលប្រែប្រួលឆុងមេឆុងដីគ្រប់ពេលវេលានៃចក្រវាលប្រែប្រួលហ្នឹងឯងថៃបានត្រូវមើលម្ដងដឹងមកជីវិតសូម្បីតែយាយជាគ្រូយាយមើលយ៉ាងតិចក៏មួយខែម្ដងណាមើលខ្លួនឯងដោះប្រស្នាស្លាប់បៀចង់ដឹងពីអីហ្នឹងទៅមើលទៅចាមើលឲ្យតុបទៅទប់ស្កាត់ទៅពីធនមកតិចពីកិច្ចស្រាស្រាមកអត់ចឹងទៅចារឿងខ្លះទប់មិនជាប់ទៅមកដាំងទៅគ្រូមានរស័យដូចឯងនេះតាតែគ្រាន់តែថាយើងដឹងមុនយើងដឹងមុនទប់ស្ថានភាពមុនបញ្ជានៅរឿងបញ្ហាទាំងអស់ហ្នឹងកុំឲ្យវាជប់ធ្ងន់កាលណាធ្ងន់វាលំបាកវាងឹតបីទូសនឹងឯងចឹងយើងដឹងមុនចឹងកន្លែងហ្នឹងដែលយាយចង់ប្រាប់ចៅការមើលរស័យគឺបែបហ្នឹងហើយយាយសង្ឃឹមថាចៅទាំងអស់គ្នាជា fan page របស់យាយនឹងយល់អ្វីដែលយាយបកស្រាយជូននឹងដឹងនឹងយល់អ្វីដែលយាយកំពុងតែនិយាយពេលខ្លះយាយលើកចំណុចសំខាន់មកធ្វើប្រធានបទនិយាយនេះចង់ឲ្យចៅទាំងអស់គ្នារឹងមាំទី1គឺធម៌ពុទ្ធផ្លូវចិត្តទី2ទី2គឺភាពរឹងមាំជាខ្លួនឯងជាពិសេសគឺចៅស្រីយាយហើយក៏អាចជាស្រីដែលចៅប្រុសមួយចំនួនដែលគាត់ល្អប្រពៃណាចាយាយអត់និយាយចៅប្រុសល្អឯងយាយនិយាយតែចៅប្រុសណាលែលើឯងអញ្ចឹងចៅប្រុសណាលែលើមិនគិតប្រពន្ធកូនចូលមកមើលក៏កុំខឹងយាយដែរគូកែខ្លួនឯងកែមនុស្សស្រីគឺពិបាកណាចៅ
បើយើងកែបានកែអតៈចិត្តខ្លួនឯងបានដើម្បីកូនដើម្បីប្រពន្ធដើម្បីអនាគតកែទៅព្រោះពេលវេលា10ឆ្នាំតែ2ដងចៅឯងហើយអ្នក30 10ឆ្នាំក្រោយ40អ្នក40 10ឆ្នាំក្រោយ50អញ្ចឹងចៅឯងអាយុ5អាយុ6ហើយយើងចូលនិវត្តន៍ហើយចៅណាកុំនៅលេលើកាលណាលេលើងចាស់ទៅរកកន្លែងនៅស្រួលបានទេណាកិត្តិយសជាគ្រួសារកិត្តិយសទុកកិត្តិយសកូនទៀតកិត្តិយសតកូនបើមិនជាចៅឯងសាងភាពស្អុយរលួយខ្លួនឯងហ៎សួរតកូនយកកិត្តិយសទុកឯណាកលាប់ចាក់អញ្ចឹងមែនឲ្យវារស់នៅឲ្យមានកិត្តិយសតកូនតចៅមិនមែនចាប់ធំចំនួនចៅឯងណាយើងត្រូវយល់ណារស់នៅឲ្យមានកិត្តិយសតតកូនណាសាងគេឈ្មោះសាងកិត្តិយសតតកូនណាលោកយាយខាលខាលជួ5ឆ្នាំថ្មី5កុតចៅឆ្នាំខាលឆ្នាំ2022 49ឆ្នាំថ្មី5កុតស្មើនឹងកុតឆ្នាំអញ្ចឹងឆ្នាំខាលត្រូវប្រុងប្រយ័ត្នដូចជាតារាសីមិនថាចៅស្រីចៅប្រុសហើយព្រោះកុតឆ្នាំជាបច្ចុប្បន្នឯណា20កុត3កុត40កុត5កុត6កុតនឹងសិតតលេខកុតឆ្នាំ10កុតអីហ្នឹងគឺប្រយ័ត្នប្រយែងកូនអាយុ10កុតឆ្នាំឃើញទេ20កុតកុតឆ្នាំ5ការ5វេលាមង្គលប្រយ័ត្នប្រយែង3កុតកុតឆ្នាំបើអ្នកមានគូសាតមកតមសំដីកុំឲ្យផ្ទុះប៊ុំពួកគេថាលេខដួងតារាប្រត់គូ4កុតបងខាតបងទ្របធំ5កុតស្មើនឹង0ជីវិត6កុតស្មើនឹងឈឺធ្ងន់អញ្ចឹងជើងលេខគឺវាមានប្រេវលីចាក់កបានអញ្ចឹងវានឹងដដែលទេអញ្ចឹងចៅត្រូវយល់ឲ្យនិយាយបកស្រាយដួងចតារាសីគឺបែបហ្នឹងណាចង់ចៅឯងនៅប្រទេសណាទៅអាមេរិកក៏ដោយសកលលោកទាំងមូលនៅចាក់កបាលមួយគ្នានិយាយមើលបានទាំងអស់ឲ្យតែចៅឯងខ្មែរនិយាយស្ដាប់បានយល់ពីរាសីតែបើចៅឯងជំនឿចិត្តគេសាសគេនិយាយមិនចេះពយល់ទេចាតែដារ៉ាប់ណាចៅឯងខ្មែរនិយាយបានកើតនៅក្នុងឆ្នាំតម្រាសັດទាំង12យាយមើលឲ្យទាំងអស់នៅណាក៏ដោយនៅប្រទេសណាក៏ដោយតើណាកន្លែងហ្នឹងស្រឡាញ់លោកយាយណាស់ស្អាតអាយុ45ទៅ50តែស្អាតណាចៅបើអាយុប៉ុនយាយមិនដឹងបានដូចយាយអត់ចៅឲ្យតែចៅស្អាតចៅរឹមមាំដូចយាយទីមួយគឺស្អាតពេលដែលយើងស្អាតពីក្មេងមកយើងធ្លាប់ស្អាតចៅត្រូវតែស្អាតដូចយាយស្អាតរហូតដូចយាយប្រាប់ចៅថាយាយខ្ញុំនឹងក្រៃយុ16ឆ្នាំចេះរស់ស៊ីចេះលក់ដូរហ្មងអត់ចេះរស់ស៊ីអីដែលនេះឯងកាលអាយុ16គឺយាយតបេះបន្លែចៅណាបន្លែស្លឹកបាសដោះតាមដបងផ្ទះនៅទឹកខ្លាយមានដបងខ្ពស់ពូនយាយបេះស្លឹកបាសចងបាច់ចំនួនហ្នឹងមិនបាច់200ដាប់បាច់2000ណាហើអីគេទ្របញ្ញងយើងដោះនៅមុខផ្ទះប៉ាម៉ាក់ដាំ4 5ដើមយើងដោះពីលំឡើងយាយបេះហើយបេះអត់តន់យាយឯងអ្នកផ្ទះបេះស្លោមអត់តន់យាយយកទៅលក់ឲ្យគេទេក្នុងមួយថ្ងៃយាយទៅរៀនណាចាយាយអាចបេះបន្លែផ្ទះនៅចិត្តហ្នឹងពី2000ចាខែកតួតបេះកតួតបិលទឹកបេះបិលទឹកចារៀនថ្ងៃបេះបិលទឹកកតួតយកទៅលក់មួយថ្ងៃ2000 3000លក់ឲ្យអ្នកក្នុងថ្នាក់រៀនបេះមួយកតួត200 100ចំនួនហ្នឹងញ៉ាំឡើងឆ្ងាញ់ចាដល់ពេលយាយមានប្តីយាយកាហើយគឺយាយចូលរស់ស៊ីក្នុងផ្សារហ្មងយាយចាប់ដើមរស់ស៊ីលក់កៅលក់ស្បែកជើងលក់កាបូបយាយចាប់ដើមដើមពីដើមទុន300ដុល្លាររហូតដល់ដើមកើនរាប់ម៉ឺនដុល្លារដើមរស់ស៊ីដំបូងគឺ300ដុល្លារទិញកៅអៅទិញសរងអៅយឺតយកមកលក់យកវល់លុយទិញស្បែកជើងវល់លុយក្នុងការរស់ស៊ីបើយាយយាយនិយាយចឹងយាយមនុស្សក្តោបឱកាសមនុស្សចេះរស់ស៊ីហើយយាយប្រកាយលក់ដូរណាចៅលក់ដូចគ្នាមានណាលក់ឈ្នះយាយលក់ស្បែកជើងដូចគ្នាយាយលក់ដាច់ជាងគេមកពីណាក៏មិនទិញយាយដែរចូលកន្លែងគេចូលកន្លែងយាយតាមបានដែរចាហើយគេចូលកន្លែងយាយគេចេញទៅវិញឯងទីមួយការស្រឡាញ់របស់យាយយាយប្រាប់ថាម៉ូដែលចូលកន្លែងយាយយាយលក់ដោយជំនឿជឿជាក់លើផលិតផលរបស់យាយមុខតំណែងរបស់យាយតែតម្លៃធូរតម្លៃសមរម្យទិញយាយបានច្រើនយាយថែមឲ្យទៀតតាំងពីដើមមកចឹងមិនយាយប្រាប់ថាភាពខ្លាំងជាមនុស្សស្រីចៅចាគឺយើងចេះយើងឆ្លាតយើងប្រកាយយើងកុំល្ងឹតស្មើនឹងអវិជ្ជាល្ងឹតដឹងរកស៊ីអីដឹងតែធ្វើអីហើយអារឿងរកស៊ីខ្មាស់គេនឹងមួយចាយាយលឺជាប់តែទៀតចង់រកស៊ីតែខ្មាស់គេ
តោះស៊ីឃើញខ្មាំងខ្មាស់គេរបរដែលខ្មាស់គេហ្នឹងចៅរបរដែលខុសបានខ្មាស់គេរបរដែលត្រូវមានកិត្តិយសចង់លូកបន្លែក៏យើងខ្មាស់គេដែរតិចតែឃើញគេនៅលូកបន្លែចៃតែមើលងាយគេខនមួយថ្ងៃគេចំណេញបន្លែកន្លះលាននេះនោះចៅ500,000 300,000 400,000នោះចៃឯងកុំច្រឡំមួយនៅលូកបន្លែកុំតែឃើញគេលូកបន្លែតិចមើលងាយគេតអត់ទេណាចឹងមិននិយាយប្រាប់ថាការងារឯងក៏ដែរឲ្យតែការងារត្រូវការងារល្អសុចរិតនិយាយគ្រប់ត្រទាំងអស់និយាយឲ្យចៅធ្វើការងាររស់ស៊ីត្រឹមត្រូវតាតែបើតែការងារខុសការងារផ្លូវខុសសិលធម៌សង្គមមិនទទួលស្គាល់សង្គមមិនឲ្យតម្លៃកំរហើយរមកក៏វាមិនមានដែរចៅវាអាប់អោនគេឈ្មោះកិត្តិយសអន្តរាយតែបើរស់ស៊ីត្រឹមត្រូវចៃឯងទោះមិនងាយមានក៏ចៃមានកិត្តិយសដែរនិយាយប្រាប់តែប៉ុណ្ណឹងគួរដឹងហើយកូនស្រីឆ្នាំរកាប្រឡងបាក់ដុបជាប់អត់លោកយាយដល់ថ្នាក់ប្រឡងបាក់ដុបជាប់ជាប់មកសួរគ្រូដែរចៅហាចៃសួរកូនចៃមើលគាត់ប្រឹងរៀនអត់នេះកូនយាយនេះប្រឡងនេះវាហ៊ានសួរយាយទេយាយគ្រូសួរយាយយាយដាក់លើឲ្យតែរៀនតែគាត់មកសួរម៉ាក់វិញណាមិនមែនលើរៀនស្អីទេចៅលើការខំប្រឹងរៀនអាការប្រឡងនឹងលើការប្រខំប្រឹងរៀនតិចទៅប្រឡងទៅបន់អុចធូកឲ្យលោកតាប្រអងដើមការអីជួយតអត់ទេណាយើងទៅប្រឹងរៀននៃខ្លួនយើងនិយាយជឿលើការខំប្រឹងបើយើងរៀនចេះរៀនប្រកែរៀនតែត្រូវក្បួនប្រឡងឲ្យចេះចំណាំចំណេះចាប់បានហ្នឹងគឺប្រឡងជាប់ហើយនឹងនិយាយប្រាប់មិនមែនមើលរឿងស្អីទៅការប្រឡងប្រឡងការរៀនសូត្រហ្នឹងឯងមើលគ្រូមើលត្រូវរឿងឯងចៅតែបើសួរថារៀនស្អីកូនខ្ញុំតាមរកាល្អអត់រកា18 19ចៅប្រុសអត់ល្អទេប្រយ័ត្នប្រយែងការធ្វើដំណើរណែយើងបកស្រាយអញ្ចឹងបានណាតែបើសួរប្រឡងជាប់ឬមិនជាប់យើងអត់ដឹងទេអានេះរៀនស្អីបើរៀនស្អីអត់ល្អហ្មងប្រឡងជាប់មិនជាប់លើការឆ្លាតវិញវិញបើគាត ta ឥឡូវចាចាទាំងអស់នេះលោកយាយមម៉ែ68មិនដែរមម៉ែ68ឆ្នាំមម៉ែ68ជួសៃលឺផចៅសៃលឺផមកនឹងចៅទាំងអស់គ្នាចៅចង់ជាវអីនេះយាយមិនដឹងចង់ជាវអីឲ្យចៅហើយឡើងឲ្យយាយប្រមូលសិនអីនេះស្ងាត់ដល់ហើយបងកបោឬក៏ខ្សែដៃឬក៏បតោខ្សែកឲ្យយាយប្រមូលសិនអីឡើងហ្នឹងអ្នកដែលចង់បានវត្ថុអង្សុយវត្ថុចម្រើនលៀបជាយន់យន់ស្រុកលុយទុកលុយអីចៅឆាតមកយាយមកយាយដឹងតែលក់ស្អីទៅវាច្រើនមុខពេលលើកមិនអស់ទេចាហើយសម្រាប់កូនចៅដែលគាត់ថាងលោកយាយខ្ញុំឈឺមើលអស់ចិត្តហើយមើលអត់ជាហូលោកហូចមើលថាខុសគ្រូឬក៏រៀបគ្រូអីអញ្ចឹងណាចាចៅឆាតមកយាយយាយមានសធរដងបិទសធរដងឈុតបាយសីចាយាយរៀបឆាតមកយាយបានដូចគ្នាណារៀបជំនាញផ្ទះរៀបអីចៅចង់ជាវអីដាក់ជំនាញផ្ទះដាក់អីឆាតមកយាយមកចង់យើងចង់បន្ថែមខាងធម្មពលវិជ្ជមានធម្មពលហុងស៊ុយទ្របអីចឹងទៅយើងជឿជំនឿខ្លះខ្លះទៅដើម្បីសុខសប្បាយសុខចម្រើនទៅទៅណាចាគាត់រៀនបានលេខ1ឆោមមានរាល់ខែ1បើរៀនបានលេខ1ល្អចាដឹងតែប្រឡងជាប់ហ្នឹងហើយចឹងហ្នឹងខ្លាំងចឹងហ្នឹង
ឃើញហើយសំនួរហ្នឹងចៅសួរយាយហ្នឹងសួររឿងរិស័យយាយមើលជូនតែបើសួររឿងប្រឡងជាប់ជាប់យាយទៅសួរចៅចៅប្រុសមកគាត់រៀនបើរៀនជាប់លេខ1រាល់ខែគឺល្អហើយត្រូវតែជាប់លេខ1ប្រចាំសាលាប្រចាំថ្នាក់ហើយចៅនេះតេសអេហើយព្រោះយើងប៉ាកែដូចកូនយាយរៀនណាមានជាប់លេខ1ណាមួយប្រុសជាប់លេខ8លេខ9ហើយកូនយាយមួយស្រីជាប់លេខ1ដែរអញ្ចឹងណាជាងយើងទៅមើលអាស្ថានភាពជាក់ស្ដែងចៅគាត់រៀនប៉ាកែអត់បើរៀនប៉ាកែប្រឡងជាប់យាយជឿជាក់ជឿជាក់ណាចៅណាចាស្រីលោកយាយអូយរត់ប៉ាកែរត់ល្អហេងហ្មងចៅ4829មិនដែរចៅ4829មិនចៅយាយអត់យល់ចៅសួយគេចៅម៉ោងម៉ានហើយចៅម៉ោង2:10ជាងចាម៉ោង2:10ជាងចៅទាំងអស់គ្នាថ្ងៃនេះអាទិត្យណាចាណាចាចៅខ្លះគាត់ក៏ធ្វើការថែម៉ោងអញ្ចឹងទៅចៅខ្លះគាត់អ្នកលូដោអូស៊ីអញ្ចឹងទៅចៅខ្លះគាត់គេងកាន់ទូរស័ព្ទអស់មើលឃើញយាយឡាអញ្ចឹងណាចៅណាចាបើមាននិស័យគង់ជួបគ្នាទេចាសម្រាប់ចៅចាដែលគាត់ចង់មកជួបលោកយាយទេវិដាទេណាព្រោះយាយទទួលមានកំណត់ក្នុងមួយថ្ងៃយាយទទួលតែ3នាក់ទេប៉ុន្តែយាយដូចយាយធ្លាប់និយាយអញ្ចឹងក្នុងករណីដែលយាយទទួល3នាក់ចៅខ្លះគាត់មកដល់ផ្ទះយាយអាចនឹងទៅ8 9នាក់ក៏ថាបានដែរព្រោះគាត់ដែរមកម្នាក់ឯងទេចាអញ្ចឹងហើយទទួលមើលតាមឆាតខ្លះៗដែរអញ្ចឹងអ្នកនៅតាមឆាតយាយមើលអត់អស់អញ្ចឹងយាយផ្អាកទទួលព្រោះយាយមើលអស់មកវគ្គមកវគ្គសិនចាហើយសម្រាប់ចៅចៅដែលគាត់ថាងយាយខ្ញុំចង់បញ្ចុះស្នាយមុខចុះមានសិលឹកយាយទទួលចុះចៅមកបានណាចៅដាក់ថ្ងៃឆាតជាមួយយាយមកចាហើយសម្រាប់ចៅដែលគាត់ចុះមានសិលឹកនៅលើមុខឬក៏នៅលើខ្លួនចាយាយបញ្ជាក់ណាចៅមកជួបយាយផ្ទាល់លោកយាយអត់ឃើញចៅទេឃើញតាឃើញតាចៅចាហើយចៅចៅខ្លះគាត់អាចមើលបាត់ដៃចាមើលបាត់ដៃខ្លះកាន់លុយអត់ជាប់វាផ្ដោតទៅលើបាត់ដៃដែរជោគវាសនារបស់យើងនៅលើបាត់ដៃគេថាថងលុយថងទ្រព្យណានៅលើបាត់ដៃអញ្ចឹងចៅខ្លះគាត់មកមើលបាត់ដៃហើយគាត់អាចកែនិស័យបាត់ដៃគាត់នឹងឲ្យមកជាកាន់លុយកាន់ទ្រព្យសល់វិញគេថាបានដែរណាព្រោះនេះវាជំនឿគេថាមើលខ្សែបាត់ដៃបែបអបិយជំនឿបែបជំនឿសាសនាឬក៏ជំនឿនៅលើការមើលបាត់ដៃអញ្ចឹងទៅចាសម្រាប់យាយជឿច្រើនដែរនៅលើការមើលបាត់ដៃព្រោះអីមានចៅខ្លះគាត់មកកែជោគវាសនាគាត់ជាមួយនឹងយាយណាចាដោយការកែបាត់ដៃហើយចៅខ្លះគាត់អត់ងាយដល់គូគាត់មកបញ្ចុះមានសិលឹកចាមកកែជោគវាសនាគាត់ឲ្យដល់គូចៅខ្លះអាចរស់នៅម្នាក់ឯងដល់អាយុ38 39 40អញ្ចឹងក៏គាត់ដល់គូគាត់មកជួបយាយគាត់នឹងដល់គូដូចគ្នាទោះគូគាត់មកពោះម៉ាយក៏ដល់គូគាត់មករៀងចំណាស់ក៏ដល់គាត់មកមើលថែគ្នានៅពេលចាស់យើងមិនអាចនៅម្នាក់ឯងរហូតដល់អាយុ100បានទេចៅណាចាតែបើសិនជាអើដូចយាយចឹងមានកូនតកតេលហើយតោះមានប្តីដល់ប្តីអត់ប្តីក៏បានមានកូនមើលថែយើងទៅឬក៏យើងរឹងមាំជាខ្លួនឯងបានប្របាដែរមនុស្សយើងចៅមនុស្សស្រីចាអត់យកប្តីគេថាកម្មុំចាឋានមានណាយកពេលមានប្តីប្របាវេទនាឆ្លោះតោះតែងគ្នាបែកបាក់គ្នាលែងគ្នាគេថាយើងមានកើតអង្គលែងដល់ពេលយើងមិនម៉ាយគេថាយើងមិនម៉ាយម៉ាយចំណាយមាត់ញាតម៉ាយគេនិយាយដើមគួយខ្សឹបខ្សៀវនិយាយប្រមុខនិយាយពីក្រោយហ្នឹងនិយាយរហូតដល់ពេលយើងយកប្តីទៀតគេថាវាម៉ាយបាម៉ាយយកប្តីទៀតទេខុសរហូតនោះស្រីយាយស្ដាប់ទៅចៅយាយខុសរហូតចៅស្រីយាយខុសរហូតអាខ្លះអង្គុយនិយាយគេម៉ាយចេះម៉ាយចេះទាំងខ្លួនឯងម៉ាយដែរក៏មានដែរអាខ្លះអង្គុយនិយាយគេម៉ាយចេះម៉ាយចេះទាំងប្អូនខ្លួនឯងម៉ាយក៏មានដែរវាអញ្ចឹងវាអញ្ចឹងចៅយល់ទេ
ជូតនឹងជូតជូតនឹងជូតចៅជូតជួណាបើជូតជួឆ្នាំថ្មីខ្សែគុតជូតគុតឆ្នាំអញ្ចឹងកាត់ឆុងលើករិស័យចេញចាវាមានជូតជួចៅជួណាមួយលោកយាយថតដល់គូប្រេងពេលណាថតដល់គូប្រេងពេលណាថតឆ្នាំថ្មីត្រៀមឆុងហើយចាប្អប់គូចៅសិនណៃបើមានអ្នកឆ្លាញ់ការក្នុងឥឡូវបានមុនជួក្នុងខ្មែរជួក្នុងខ្មែរឲ្យឆុងឆ្នាំហើយអត់មានដល់គូទេបើថាគូកម្មឯងមកហ្នឹងមិនដឹងទេណាតែបើថាគូល្អគូគប់គូប្រេងគូនិស័យអីមិនតាន់ទេចៅនឹងគូនិស័យមិនទេពេលខ្លះវាលាចៅខ្លះតាដេញវាលាការល្អល្អការឲ្យកម្មហូតចៅនឹងថាចឹងអាហ្នឹងលើបកុលដែរលើបកុលគូផ្សំនឹងគូគូផ្សំនឹងជើងលេខគូផ្សំនឹងពេលវេលាអាហ្នឹងវាចឹងហ៎ចៅណាចាវាមិនល្អដល់គ្រប់ដូចយើងនិយាយចឹងអ្នកថាសួរយើងចឹងណាអ្នកគ្រូនឹងមើលគេប្រោះគេហ្នឹងខ្លួនឯងល្អដល់គ្រប់ណាគ្រប់ទេតែគាត់និយាយជាយាយយាយជារូបលោកយាយទេវីមានកម្លាំងបុណ្យបារមីខ្លាំងនិយាយប្រាប់តែប៉ុណ្ណឹងតែយាយជារូបមាត់យាយកំពុងយាយនេះខ្លាំងកម្លាំងចិត្តយាយថាអពុលយាយគឺខ្លាំងណាស់បើយាយខ្សោយខ្សោយនឹងយាយអាចខ្ចីយូរយាយប្រាប់តែយាយនេះខ្លាំងហើយចាឯងមកសួរសំណួរនឹងសួរខ្លួនឯងទៅគ្រប់10នៅបើគ្រប់10ឯងទៅឆ្ងាយពីយាយតិចតើនេះកន្លែងហ្នឹងចៅចាឯងគ្រប់10ឯងទៅឆ្ងាយពីយាយជាខំថ្ងៃក្រោយកុំជួបយាយអ្នកគ្រប់10ហ្នឹងយាយត្រូវការចៅណាដែលអត់គ្រប់10ចៅណាដែលលំបាកចំណុចសូន្យមកជួបយាយហើយចៅណាល្អគ្រប់10ទៅឆ្ងាយពីយាយតិចប្របាក់ប្រោះមិនតនទេយាយសុំប្រោះចៅណាល្ងិត8ទឹះចៅយាយវេទនាច្រើនណាស់យាយប្រោះមិនតនអស់ហេចាចៅចៅល្អគ្រប់10ទៅឆ្ងាយពីយាយតិចហើយយាយក៏ទទួលស្គាល់ដែរយាយមិនល្អគ្រប់10ទេយាយអត់មានសុភមង្គលគ្រប់10ទេប៉ុន្តែយាយជាយាយនិយាយរស់បាននិយាយខ្លាំងនិយាយសំផ្ដាំតែប៉ុណ្ណឹងតើណាលោកយាយចង់ដាក់ចង់មករបស់ដាក់កាបូបធ្វើការចាចាអញ្ចឹងយកជាឈុតយន់ណាយន់ស្រូបលុយទុបលុយហ្នឹងចាយន់ចាយកយន់ស្រូបលុយមកឈុតមកហើយចាអាចជឿជាប្រភេទយន់ដាក់ក្រោយទូសាប់ចាអ្នករស់ស៊ីអ្នកលក់ដូរអ្នកនិយាយទូសាប់ថាម៉ួយហើយចាប្រើនេះយន់ចាអញ្ចឹងចៅអាចដាក់សំទូសាប់បានមកតង់ទៀតណានេះយន់យន់ស្រូបលុយយន់លុយលៀនណាកូនយន់ទេវតារក្សាទ្រព្យអស់ហើយហុយអត់កាហ្វេចៅទិញកាហ្វេឲ្យយាយមកកែវម៉ៅអត់កាហ្វេយើងនិយាយយូរយូរទៅហ៎70 80 70បានណា70ផ្អែមអត់ម៉មវាម៉មហ្នឹងផ្អែមពេកខ្លាចលើសជាតិស្ករមើលយាយណែនាំឈុតទេវតារក្សាទ្រព្យនិងឈុតប្រមាយស្រូបលុយនេះគេហៅឈុតលុយលៀនឈុតនេះណាឈុតលុយលៀនថ្ងៃនេះឈុតលុយលៀនទៅយាយជូតនឹងរងអីក៏បាក់ម៉ែស្ទះគ្រប់ផ្លូវតម្លាយមុននឹងចៅយាយតម្លាយមុននឹងឃើញអត់តម្លាយមុននឹងឯចៅណាប់ចិត្តអញ្ចឹងអ្នកស្ទះស្ទះលុយនឹងចូលមកមើលយាយកុំឲ្យស្ទះទៀតមកយោយន់យាយទៅប្រើដាក់កបោបលុយយន់ស្រូបលុយទុបលុយណាចៅណាជាប្រភេទយន់លុយលៀនយន់លុយលៀនស្មើនឹងមានមីលានដុល្លារនៅក្នុងកបោបលុយយន់ស្លឹកនេះចៅឯងប្រើទៅអត់ល្ហែកអត់ដាច់តាណាទេដែលសាងគេធ្វើពីស្លឹកមាសណាចាហើយនេះជាប្រភេទថងលុយយន់ថងលុយណានេះយន់ថងលុយយន់ស្រូបលុយ
ឯសល់ជាមួយនឹងប្រមាយស្រុបលុយយាយនោះសល់តែមួយឈុតប៉ុន្មានឈុតទៀតនេះប្រមាយស្រុបលុយសល់3ឈុតទេអស់ហើយអស់ហើយដៃស្តុកហើយចាចាអញ្ចឹងឈុតនេះយាយបញ្ជាក់ណាចាមួយឈុត $35យាយថែមជាមួយនឹងទឹកអប់ទឹកអប់ស្នាយបតុនចិត្តសម្រាប់ចៅលោកដូរ៉ូស៊ីធ្វើការងាររីចម្រើនគេថាបាញ់ទឹកអប់មកឈីតមានហុងស៊ុយត្មងនេះចៅខ្លះទិញម្ដងដបដបពីរទុកចៃបងប្អូនព្រើយាយខ្ញុំចង់ទិញទឹកអប់យាយរទុកបាញ់ព្រើនៅខេត្តឆ្ងាយឆ្ងាយក៏មិនអស់សេវាចាអញ្ចឹងទឹកអប់ខ្លួនក៏អូខ្លួនផ្អែមានហុងស៊ុយចៅជឿឈុតនេះថ្ងៃហ្នឹង$35ចៅបានទឹកអប់តម្លៃ$10មួយដបជូនចៅបានក្រែមស្នាយបតុនចិត្តយាយបញ្ជាក់នៅក្រែមយាយបើកមិញតាបាត់ហើយនេះក្រែមចៅក្រែមស្នាយបតុនចិត្តចៅយកឈុតយន់ហ្នឹងគឺយាយថែមជាមួយនឹងក្រែមក្រែមមួយដើមជូនទៀតក្រែមមួយដើម $3ចៅដើម $2$3គេលក់រាយអញ្ចឹងណាឈុតនេះគឺយាយថែមចេះថែមនេះឈុតនេះឲ្យសម្រាប់ចៅចៅដែលបានចង់បានឈុតយន់នេះលឿនថ្ងៃហ្នឹងយាយធ្វើ3ឈុតជូននេះព្រោះអីនៅតែ3ឈុតទេទេវតារក្សាទ្រព្យនេះប្រមាយស្រុបទ្រព្យនេះអ្នកដែលចង់បានថតឲ្យបាញ់ចូលឆាតមកចាថតរូបវាឈុតហ្នឹងគឺបាញ់ចូលឆាតមកចាបានឈុតអញ្ចឹងហ្មងណាព្រោះអីពេលខ្លះយាយរៀបឈុតផ្សេងៗគ្នាលោកយាយបើចៅវិញចង់ស្ទះដង្ហើមហើយថៃកៅអឺខ្សែបេះដូងមែនចៅខ្សែបេះដូងមែនចៅណាប់ចិត្តឈុតនេះចាណាឈុតនេះ$35ចៅបាននេះបានយន់3សន្លឹកបានជាមួយនឹងទឹកអប់មួយដបតម្លៃ$10បានក្រែមមួយដើម $2នេះគឺយាយថែមជូនតែម្ដងណាចាមួយឈុត35ចៅចង់បានចៅឆាតចូលចៅយកចៅយកឆាតមួយយាយមកចៅឆាតមួយយាយមកយាយតបចៅនេះឆាតមួយយាយមកហើយយាយសេវឈ្មោះចៅទុកបានព្រោះអីអវ័នយាយនៅសល់តែបន្តិចទេឈុតយន់យាយទៅតែកន្លះខែទៀតបានមកដល់ស្តុកវិញព្រោះយាយកំងពីក្រៅប្រទេសមករនាតមានអីចឹងវាងយូណាចាចឹងចៅឆាតមួយយាយណាយាយប្រសិទ្ធិរៀបរយហើយចាចៅឯងយកទៅដល់ចៅឯងបាញ់ទឹកអប់ដែលយាយថែមជូននឹងទៅចៅឯងដកដាក់នៅក្នុងកបបលុយយាយដាក់សំសំបត់ឲ្យអញ្ចឹងចៅដាក់ជាមួយក្នុងសំសំបត់ណាចាចៅដាក់នៅក្នុងកបបលុយយកហុងស៊ុយហេងហេងចៅចង់បានអីចៅសោតចង់បានទេចង់បានលុយចង់បានឡានចង់មកអ្វីដែលចៅចង់បានគេថាសេចក្តីប្រាថ្នាការស្រូបទាញដោយកម្លាំងទំនាញជាមួយនឹងឈុតយន់ហុងស៊ុយដោយជំនឿគេថាប្រាដោយជំនឿបើមិនជាយើងអត់មានអីសោះយើងសាបលៀវគ្មានការរលឹកនឹកដល់ណាចាពេលដែលយើងអត់មានយន់អត់មានអីទេមានអានឹកដល់ត្រូវឯងនឹកលឹងយន់បាញ់ទឹកអប់យន់លោកយាយទេវីជួយបកកែស័ក្តិសិទ្ធជួយកូនចៅហេះនេះចៅយាយមួយលោកយាយខ្ញុំអត់មានលុយមួយរៀលខ្ញុំចង់បានយន់ខ្ញុំចង់បានសាច់ដៃលោកយាយខ្ញុំឲ្យចង់ឆាតតើបងប្អូនខ្ញុំឲ្យបងប្អូនញ៉ាលុយមកបើសិនយន់លោកយាយបកកែស័ក្តិសិទ្ធឆាតតើបងប្អូនលេងបងប្អូនញ៉ាលុយគាត់ក៏ឲ្យឆាតសួស្តីបងប្អូនគាត់តែបន្តិចសោះគេញ៉ាលុយឲ្យចាយនេះទិញយន់យាយទិញសាច់ដៃយាយយកទៅប្រើគាត់ណាគាត់សុំអត្តឋានបែបហ្នឹងច្រើនអ្នកដែលចៅយាយគ្មានអ្វីសោះគាត់ណាឆាតមកយាយសុំអត្តឋានគឺបានសុំអត្តឋានគឺបានឲ្យតែឆាតមកយាយស្អីឡើងគឺទិញឯងអត់មានលុយមួយរៀលក៏ដោយដល់ថ្នាក់គេជាពាក់លុយឆាតមកយាយបើគេសងលុយយើងខ្ញុំទិញយាយងាយឡើងគេសងលុយរបៀបថាយាយនឹងនាំហេងឲ្យគេហ្មងណានាំលៀបឲ្យគេដូចបើកមុខឲ្យគេហ្មងណាមកចៅយកឲ្យគេចៅណាប់ចិត្តចៅយកមិញលេខទូរស័ព្ទនេះកតុយ8ចៅកុំតែលេខទូរស័ព្ទក្នុងឡាយចៅឲ្យឆាតមកយាយវិញព្រោះយាយមានអ្នកខ្លះបន្លំទៅយាយបន្លំមកបន្លំតាំងពីបើក count fake បន្លំតាំងបន្លំយកអវ៉ាន់ទៅឲ្យចៅខ្លះបន្លំអញ្ចឹងចៅឆាតមកយាយលេខទូរស័ព្ទយាយវាលើមានតែខ្សែលេខ ABA លេខ AC បាយលេខទូរស័ព្ទយាយឈ្មោះម្ដាមយាយប្រយ័ត្នច្រឡំមែនតើប្រយ័ត្នច្រឡំចៅស្រីអើយចៅនារីរត់
ចៅឆាតមកយាយមកចៅនារីរត់ចៅសំណាប់ចិត្តយាយនៅណានារីរត់អើយចៅសំណាប់ចិត្តយាយឆាតមកយាយមកដាក់លេខទូរស័ព្ទចូលឆាតមកចៅកុំដាក់ក្នុង comment ហានិភ័យណាដាក់ក្នុង comment ហានិភ័យចៅមកឆាតមកយាយមកចៅណាប់ចិត្តយាយលើកម្ដងទៀតនេះចៅនេះឈុតនេះបានយន3សន្លឹកយន់ស្រូបលុយយន់ទុកលើអសល់មកឈុតនឹង35បានទឹកអប់ស្នែបានក្រែមក្រែមរៀបនៅលើបបោមាត់មានហុងស៊ុយមានស្នែតែកចិត្តអណិតស្រឡាញ់មេតាទឹកអប់បដោតទៅលើស្នែហុងស៊ុយស្នែប្រសិទ្ធិលៀបជ័យព្រះអង្គស៊ីវលីមហាលៀប8ទិសបាញ់មកឈិតមានលៀបប្រម៉ងបាញ់មកឈិតមានងៅហេងមានហុងស៊ុយត្មងទឹកអប់ដើមចេញពីក្លិនក្រអូបណាណាចៅសំណប់ចិត្តយាយអើយចៅណាចៅមួយណាឈ្មោះអីគេមិញចៅឈ្មោះនារីរត់ឆាតមកយាយមកចៅយាយថតបាញ់ទុកឲ្យអញ្ចឹងនេះយាយលក់អស់លើហើយច្រឡំលើហើយពេលនៅតែ3ឈុតទេឈុតហ្នឹងពេលនៅ2ឈុតទៀតនៅ2ទៀតនេះចៅយកឯងណានារីរត់នៅណាចៅយាយនេះលក់ល្អមើលមកចៅកុំទម្លាក់លេចៅយ៉ាហានិភ័យយាយប្រាប់ចៅឯងតាក្នុងមួយថ្ងៃយាយលក់មួយយាយយកមួយយាយអត់មានតលក់តលាក់លេខអូតលាក់លេខតលាក់លេខតលាក់លេខចង់ក្រោយចៅប្រើអត់មានសិទ្ធិភាពអីអត់ទេឆាតមួយលក់មួយឆាតមួយលក់មួយឆាតពីរលក់ពីរអត់មានមកតលាក់លេខតលាក់លេខ1000 2000លេខមកផ្លែតអីហើយចង់ក្រោយសាបលៀបដូចទឹកមាត់អត់ទេយាយលក់មួយគឺមួយច្បាស់មួយចៅយាយគឺចៅយាយចៅយាយភាគច្រើនជាប់វិស័យមួយយាយជាប់រហូតជាប់រហូតត្រូវហើយព្រោះយាយជាយាយរបស់ចៅត្រូវមើលវិស័យរហូតចៅយាយខ្លះទិញអីវ៉ាន់យាយឡើងអស់ហើយទិញឲ្យតែឃើញយាយផតបានទេយាយមានអីទៀតអត់មានស្អីទៀតចៅឯងទិញទិញយ៉ាងហ្នឹងហើយយាយគេជិះពាក់លុយអត់សងតើគូប្រើអ្វីប្រើយន់ស្រូបលុយទុបលុយចៅចាប្រើយន់ស្រូបលុយទុបលុយមកយាយនៅកាក់កាក់នេះនៅហ្មងកាក់ទេនេះនេះកាក់ទេវតាសំណាងឯចៅកាក់ទេវតាសំណាងឯកាក់ហ្នឹងចៃមានកាក់ហ្នឹងមួយនៅក្នុងកបុព្រួយស្មៅនឹងមានមាសម្ដុំហ្នឹងកាក់ហ្នឹងរូបតំណាងឲ្យគឺរូបឆ្នាំសត្វទាំង12ផ្ដោតទៅលើកាក់ហុងស៊ុយនឹងរូបទេវតាទ្របរូបទេវតាទ្របរិសាទ្របចៅមានកាក់ហ្នឹងប្រើមួយជីវិតណាចៅលែងក្រយាយហ៊ានទនីរសាយស្រូបទាញចៅគិតអីមកហ្នឹងកំឡាំងទំនាញនៃការគិតចៅអធិដ្ឋានគិតសុំឲ្យលៀបជ័យចូលសុំឲ្យខ្ញុំដំណើរការងារជោគជ័យសុំឲ្យខ្ញុំមុខរបរខ្ញុំរស់ស៊ីមានបាននិយាយទៅការសុំការសុំពីចក្រវាលចៅយាយជាគ្រូមើលបៀមើលជោគកតារាសីមើលបៀថារត់ផ្ដោតទៅលើការស្រូបទាញចាអើប៉អិនប៉ប៉អិនប្រព្រំផ្លោកមកទៅណាបាត់ហើយស្រូបទាញមែនទាញរបស់យាយទៅបាត់អើយមិចៅគាត់ណាកាន់សោះលោកតាទៅដល់ត្រុលរតនាបាត់អើយមិចៅអើកាក់លោកតាទ្របហោះត្រុលដល់ណាបាត់ហើយចៅអើយចៅយោនេះចៅណាសួរមិញឯងលោកតាទ្របសួរហោះរោមចាស់ណាចែកមើលនេះនៅក្រំនេះនេះអ៊ីនៅខោះចូលផ្ទិលខាត់ឯហ្នឹងហោះពីលើដល់ក្រំចូលផ្ទិលណាបាត់នេះមកដាក់ផ្ទិលមកវិញមកវាមិនដែលអីឃើញក្រឹងនៅក្រំផ្ទិលមិញសោះហ្នឹងអាយសង្ស័យរដ្ឋឋានប្អិនបាត់ឯដឹងឯងបៃរមកអេតាទៅដល់ណាដែរនៅក្រំទៅក្រំទៅលោកយាយយ៉ាចៅលោកតាទ្របឯងរត់ចោលយាយបាត់ហើយអឺ
ស្រឡាញ់យាយនិយាយប៉ិតណាចាចៅអើយអត់កើតទេចៅយាយហ្នឹងមើលយាយរត់កបោបលុយយាយរត់តាទ្របម្ដងទីលោកតាទ្របនឹងយកមកលក់ឲ្យចៅរត់បាត់រត់ចោលចៅយាយបាត់ហើយអានេះរបស់យាយនេះរបស់យាយអាចៅរបស់យាយមានប្រហែលកាក់កាក់នេះយាយប្រើតាំងពី6ឆ្នាំមុនតាំងយាយចាប់ដើមលក់តពងអញ្ចឹងក្នុងឆ្នាំ2023នេះយាយអាប់ដេតចេញជាលោកតាទ្របចាតែរបស់យាយយាយប្រើរហូតឆ្នាំដែលយាយអាប់ដេតយាយប្រើថ្មីអាចាស់នៅតែអាចាស់ដដែលរបស់ចៅហើយតិចឃើញខ្មៅយើងរបស់ចៅក៏របស់ចៅឡានៅតែមានចំនួនហើយយាយអរគុណកាក់មួយនឹងដែរណាចាយើងត្រូវអរគុណវត្ថុស័ក្តិសិទ្ធិវត្ថុដែលយើងជំនឿដែលយើងប្រើយើងត្រូវយកមកបាញ់ឲ្យអរគុណរលឹកគេនេះយាយឆ្លាញ់ថែទាំដូចដុំមាសអញ្ចឹងឃើញអត់នេះកាក់លុយលៀនកាក់លុយលៀនអស់ស្តុកហើយបាយស៊ូហើយនៅតែកាក់ទេវតាទ្រពនៅសារបច្ច័យ3កាក់ទៀតទេនេះកាក់លុយលៀនកាក់មួយលៀនដែរកាក់លុយលៀននេះស្រៀងនឹងស្លឹកមាសមួយលៀនដុល្លារនេះដែរនេះប៉ុន្តែគាត់កាក់នឹងវិញថ្លៃជានេះស្រៀងស្លឹកមាសនឹងដែរណាប៉ុន្តែនេះគេធ្វើជាប្រភេទកាក់កាក់លុយលៀនចៅស្រីចៅប្រុសប្រើបានដូចគ្នាដាក់ក្នុងកបុកលុយចឹងចាយមើលកាក់របស់យាយកុំឲ្យថាយាយនឹងចេះថាអូយាយនេះយាយជឿលើកម្លាំងធម្មពលនៃការស្រូបទាញនៃការកឹតអលលតារកតាបើគីបើមានរត់ចោលយាយបាត់ហើយមិនដឹងធ្លាក់តាទេមិញលឺតែក្រឹងនៅគៀនយាយស្មានៅគៀនថាគៀនជើងថាថាថាដាក់លុយយាយតាទៅពេលឥឡូវចៅរត់ឃើញរត់បាត់ចឹងណាចង់នៅមួយយាយទៀតមែនរកឃើញដាក់ចូលកបោបលុយទៀតដាក់ច្រើនម៉ងដល់ឲ្យធ្ងន់ស្ពីតកាក់ចៅយាយអើយចៅយាយឆ្នាំចោល្អចោល្អទេអ្នកណាថាចោល្អយាយហ៊ាននិយាយថាចោអត់ល្អចោឆ្នាំ2023បើចោ29ឆ្នាំថ្មី3គត់គត់ឆ្នាំទៀតណាឃើញទេចាចោ41ឆ្នាំថ្មីចោ42ចៅប្រុសគឺនៅរងនៅលើបាបក្រោះណាចាចោ53ឆ្នាំថ្មី54ចៅស្រីលេខជំងឺយាយគុណជើងលេខហាយអស់ហើយយាយហ៊ាននិយាយចាហើយគាត់ថាវាប្រែប្រួលទៀតបើថាឲ្យចោល្អ perfect អត់ទេរងវិវាទរឿងលុយកាក់ខ្លាំងវិវាទរឿងគ្រួសាររឿងជំងឺទៀតហើយយើងដឹងមុនល្អមិនដឹងមុនទៅប្រកាច់ត្រុលណាយាយប្រាប់ណាពេលដែលមើលយាយចៅឯងសំណាងហោះថាយើងបានដឹងមុនល្អទប់ស្ថានភាពទប់ពេលវេលាជាមួយយាយយើងដឹងអនាគតមុនអនាគតមួយឆ្នាំមុនក៏យើងដឹងមុនដែរវាល្អខ្លាំងចឹងចៅទាំងអស់គ្នាអ្នកដែលចង់បានកាក់នឹងយាយបញ្ជាក់ម្ដងទៀតសិនកាក់រត់ចោលយាយបាត់ហើយយាយយកកាក់យាយបង្ហាញឲ្យមើលនេះកាក់នេះរូបឆ្នាំទាំង12នឹងរូបទេវតាទ្របនេះទេវតាទ្របណាចាណាចាពេលដែលយើងសុំមិនថាកាក់យន់មិនថាកាក់ទេវតាទ្របមិនថាកាក់លុយលៀនទេចាយើងសុំដោយការអធិដ្ឋានសុំឲ្យកាក់ជួយខ្ញុំរស់ស៊ីមានបានចម្រុងចម្រើនធ្វើមកការងារមុខរបររបស់ខ្ញុំបើកមុខបើករិស័យបើកយោនណាចាកាក់គឺជាកាក់ដែលនាំសំណាងនាំលៀបជួយកាត់គ្រោះកាត់ឆុងមានកាក់នឹងតែមួយក្នុងកបោបលុយមិនថាចៅស្រីចៅប្រុសហើយណាចាណាគឺស្មើនឹងហេងសំណាងពេញមួយជីវិតគេជំនឿគេប្រាដល់ជំនឿដោយធម្មពលវិជ្ជមានដោយធម្មពលជំនឿជំនឿពាក្យថាជំនឿជឿលើកាក់នឹងជួយយើងបានគ្រប់រឿងណាចាបើសិនជាយើងអត់មានអ្វីសោះអត់មានអ្វីជាទីពឹងអត់មានអ្វីជាទីរលឹកគឺតទេស្អាតយើងរលឹកដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណដេជះគុណបារមីឃុំក្រងយើងជាកំផែងកែវយើងរលឹកនឹកដល់វត្ថុស័ក្តិសិទ្ធិបែបថាស្រូបទាញបែបធម្មពលឲ្យយើងរស់ស៊ីមានបានរយៈជុំយើងរស់យើងរលឹកឃើញទេគ្រប់យ៉ាងកើតចេញពីការនឹកការរលឹកបើសិនជាយើងអត់មានបានអីរលឹកណាអត់មានលេងឲ្យធូបជំនាញផ្ទះស្មើនឹងរលឹកនឹកដល់ទេវតាជំនាញផ្ទះទេវតាទ្រាំនាំទ្រាំនាំលៀបនឹងសំណាងសុំសេចក្តីសុខក្នុងផ្ទះសិតតកើតចេញពីការនឹករលឹកអីចេះបើចាយអត់មានសោះអត់ទេស្អាតណាលេងណត់មក
លឹកគុណគ្រូបាទជីគ្រូធំគ្រូតូចគ្រូពុនគុកគ្រូគុណពុកគុណម្ដាយគ្រូដួងកែវគ្រូកំណើតរបស់យើងឃើញហ៎សិតតកាត់ចਿੰការនឹករលឹកហើយបើអត់ដែរនឹករលឹកសោះហ្នឹងមិនទេស្អាតមិនស្មើនឹងអត់មានណាលឹកនឹករលឹកប្រើខ្សែដៃនឹករលឹកនេះខ្សែដៃថ្មស្រូបពលឺសូមឲ្យខ្ញុំតិចតជុំកុំឲ្យឈឺនេះសុខសប្បាយអញ្ចឹងទៅឃើញទេប្រើដោយធម៌ពលប្រើដោយជំនឿប្រើដោយកម្លាំងទំនៀងខ្លាំងស័ក្តិសិទ្ធស័ក្តិសិទ្ធនៅលើមាត់ចៅអ្នកសុំចែងចង់បានសុខសុំសុខសុំសុខចិត្តយើងក៏សុខយើងសុំរឿងមកទៅអីសុំសុខចាសុខសប្បាយសុខចម្រើនរស់ស៊ីមានបានរឿងពិបាកចិត្តរឿងប្តីទុកម្ដុំប្តីទៅយាយនិយាយចាចៅយាយ90នាក់ឆាមកយាយពិបាកចិត្តរឿងប្តី90នាក់ឯងយល់យាយនិយាយអត់មានណាសុខទេចៅយាយហ៎តែដំណការឡើងសុខខាឡើងរលុយសិនណារស់ស៊ីមកមានម៉ូយមានអីមកកលសាយគុតប្រពន្ធប្តីកលសាយគុតគុតឆ្នាំចៅប្រពន្ធរកាសាយ2ល្អទេយាអត់សូវល្អឯចៅឆ្នាំ2022ប្តីបើចៅឆុងឆ្នាំគុតឆ្នាំអញ្ចឹងចៅឯងឆ្នាំ2023រកានឹងគឺយើងឆុងឆ្នាំវិញអញ្ចឹងណាចៅចិន្តាអូចៅយាយណាឆាតមកវិញវត្តអាយទិញស្អីខ្លះទៅចៅចៅយាយចៅយាយថាទិញយន់នេះចៅឯងអត់ឆាតមកយាយរោងរោង36ថោះ37ឆ្នាំថ្មីថោះ37គឺយើងឆុងឆ្នាំរោង36ចៅគាត់ឯងស្មុកស្មាញពិបាកចិត្តរឿងលុយកាក់ណាចៅណាចាអត់អីឯងរោងរិស័យអត់អីទេតែគាត់ណាស្មុកស្មាញរឿងលុយកាក់ចៅចង់បានខ្សែអំបោះកថា5ធាតុពាក់កាត់ឆុងចៅឆានមកយាយចៅនេះតែងអានឹងនិយាយថែមជាមួយនឹងថងអស់ច្រឡំជាមួយនឹងយន់នេះយន់ណាចៅណាចៅស្រីចៅប្រុសពាក់បានដូចគ្នាយើងតែងយកទៅឲ្យកូនពាក់ក៏បានដែរចានេះខ្សែអំបោះ5ធាតុដូចយាយពាក់នេះនេះឃើញទេនេះយាយពាក់ចឹងចៅចៅដែលចង់បានខ្សែកថានេះចៅណាចាអំបោះ5ធាត115ដុល្លារយាយថែមយន់តម្លៃ10រៀលនេះជូនចៅមួយណាបើចៅស្រីយាយថែមក្រែមឲ្យម្ដាមទៀតនេះឈុតនេះណាចៅណាចា15រៀលបានក្រែមម្ដាមបានយន់មួយសន្លឹកដាក់ខាងក្រោយទូសាប់ឬក៏ដាក់ក្នុងកាបូបលុយ
យន់ចឹងណាចាយន់ដែលមានតម្លៃនិយាយថែមឲ្យមិនមែនអត់តម្លៃនិយាយប្រាប់ណាយន់ហ្នឹងគេលក់មួយស្លឹក10រៀលណាចាឯងទិញដុំ10ស្លឹក70ដុល្លារអត់ហើយចឹង10ស្លឹក70ដុល្លារចៅហើយចាឯងទិញហ៊ីឲ្យមួយស្លឹក10រៀលហើយយាយយកមកថែមឲ្យចាឯងមិនមែនអត់តម្លៃទេណាចៅកុំឃើញបើយាយថែមឲ្យអត់តម្លៃមិនមែនទេយាយអត់ចង់ឲ្យចាអស់លុយច្រើនហើយយាយចង់ចែកអង្គសួយឲ្យចៅដោយសារយន់នេះគឺជាយន់ថងលុយយន់សារិកាស្នាយនេះនេះយន់រស់ស៊ីធ្វើការងារសល់លុយនេះមែនហ្នឹងបើយាយថែមឲ្យយកទៅគប់ចោលតែពីតព្រះតព្រៃអត់ទេណាដាក់ក្នុងកបបលុយឬក៏ដាក់នៅក្នុងតុករស់ស៊ីលក់ដូរតុកលុយណាចាឬក៏ក្រោយទូសាប់បើច្រើនឲ្យបងប្អូនបន្តយកបុណ្យកុសលចាយកសទ្ធាយន់នេះចាឯងទៅបោះពំមិនណាទៅផលិតណាចេញយាយសួរហើយយាយដាស់រាល់ថ្ងៃសិលយាយបាញ់ទឹកអស់បាញ់អីយាយថែរបស់យាយយាយស្រឡាញ់ណានេះ10ស្លឹក70ដុល្លារចាឯងឆាតស៊ូទិញគ្រប់ភេទយាយហ៊ានទៅនេះហើយថៃបាញ់យាយថែមកឲ្យចៅចាគាត់ទៅអត់តម្លៃមែនយាយគិតថាយាយអត់ចង់ឲ្យចាអស់លុយច្រើនអស់ម្ដងបានខ្សែដៃប្រើបានយន់ប្រើបានក្រែមលៀបអស់លុយប្រព័ន្ធហ្នឹងចាឯងកុំមកកុំគិតតែរបស់ដែលយាយថែមកតម្លៃរបស់ដែលយាយថែមកឲ្យសត្វតមាននៃចាណាចារបស់ដែលយាយថែមកឲ្យសត្វតមាននៃសត្វតមានតម្លៃដូចយន់នេះអញ្ចឹងយន់បល័យ5ជួរនេះយន់បល័យ5ជួរយន់បល័យ5ជួរផ្ដាយទៅលើខាងស្នាយលក់ដូរដាច់ចៅខ្លះគេសាក់យន់5ជួរនឹងខ្នងណាចៅគេសាក់យន់នៅលើស្បែកលើសាច់ដើម្បីយកហុងស៊ុយយករាសីរស៊ីហើយថៃបើនិយាយថែមយន់ហ្នឹងឯងថៃអត់តម្លៃមែនអត់ចង់បានមែនឲ្យទៅវាគិតថាអត់តម្លៃពេលយើងឲ្យមែនចៅនិយាយជូនចៅនិយាយថែមជូនណាចៅយកហុងស៊ុយដាក់ក្រោយទូសាប់ដាក់ក្នុងកបបលុយបើយើងមានច្រើនឲ្យបងប្អូនបន្តទៅរបស់កាត់ឆុងកាត់គ្រោះនាំលៀបសំណាងយន់គេយកទៅសាក់លើខ្លួនឈឺសាច់ណាហើយថៃយាយថែមឲ្យចាជាមួយនឹងសិលឹកមីហើយឆៃចៅហឹមយាយចង់បញ្យលចេះសិតតយល់លុយទៅទិញណាចៅណាអត់មានបេះពីដើមឈើអត់មានបេះពីលើមេឃមកទេចាឯងយកទៅទិញឲ្យគេអត់ហើយនឹង10សិលឹក70ដុល្លារ10សិលឹក70ដុល្លារគេអត់ហើយដោយកាត់តញ្ញាបានយ៉ាងនេះប្រើអញ្ចឹងបានវាអត់ល្ហែកឲ្យដាច់បើសិនជាអត់អត់យាយអត់អត់ចាឯងចាឯងហែកចេះឬក៏ទៅដាក់នៅក្រោយទូសាប់តិចនឹងទីដាច់ហើយនេះដាក់អញ្ចឹងប្រើបានរហូតនេះដាស់ចេញដាស់ចូលយ៉ាងស្អីក៏មួយឆ្នាំពីរឆ្នាំបីឆ្នាំហ្នឹងមិនខូចទៀតចង់និយាយអញ្ចឹងបាញ់តែទឹកអប់ទៅសុំលៀបសុំជេសុំសំណាងហេងហេងចូលនេះបាញ់តែទឹកអប់ទៅនេះដាស់សូត្រអ្នកមើលបីចាប់ក៏បានដែរសុំយន់ស័ក្តិសិទ្ធយន់ឲ្យខ្ញុំសុខចម្រើនរកស៊ីមានបានការសុំចៅមែនយាយធ្វើថែមយករបស់យាយទៅបោះចោលស្ដាយណាយាយគួយអត់ណាចុកខ្នងចុកចកេះណាអង្គុយអត់មកបានមួយហ្នឹងនោះយាយមានម៉ាស៊ីនខ្លួនឯងអត់ហ្នឹងបាននិយាយថែមឲ្យចៅហ៎បើតែគេ10ស្លឹក70រៀលចៅយាយចំណេញប្រមាណហ្នឹង10ស្លឹក70រៀលគុណលុយមកស្លឹក7រៀលបាត់ហើយហ្នឹងគ្រប់មុខលបមុខប្រវ័នយាយទាំងអស់ទិញយាយថែមឲ្យទិញលេលៀបយប់ថែមម៉ាស់អឺថែមនេះថែមនោះឲ្យចៅរហូតសុំថាមិនចំណេញក៏ឲ្យតើឲ្យចៅយកទៅប្រើហើយចៅយល់ពីទឹកចិត្តយាយផងយល់ពីតម្លៃទឹកចិត្តរបស់យាយណាមែនរបស់ថែមយកទៅគប់ចោលទេចេះស្រឡាញ់របស់ទ្រពចេះស្រឡាញ់មិនយើងរស់ស៊ីមានយើងចេះស្រឡាញ់ចេះឲ្យតម្លៃចេះគោរពរបស់ដែលយើងស្រឡាញ់ណាយល់ហើយចៅទិញរបស់យាយទៅស្រឡាញ់ចៅឯងស្រឡាញ់ចៅឯងថ្នមចៅឯងបាញ់ទឹកអប់សូររលឹកនឹកដល់ចៅឯងគឺហេងតែហ្មងណានេះនៅក្នុងថងនេះអញ្ចឹងចៅខ្លះក៏ទិញខ្សែដៃក៏ចង់បានថងហ្នឹងនិយាយថែមឲ្យក្នុងថងហ្នឹងចាក្នុងថងហ្នឹងចៃនឹងមានអីអត់ចៅចាជាមួយយាយប្រាប់ក្នុងថងហ្នឹងមានកាក់5មានត្បូង5ធាតមានដុំមាសកាក
់ហ្នឹងគឺថងហ្នឹងគឺតំណាងឲ្យថងស្រូបលុយសល់លុយដាក់ក្នុងកបោបលុយនេះនេះចៅឃើញឯនេះសិតតគ្រឿងលុយមិនមែននេះណានេះកាក់កាក់5ត្បូង5ធាត5ដុំលុយដាក់នៅក្នុងថងហ្នឹងគឺដាក់នៅក្នុងកបោបលុយថងសល់លុយស្រូបលុយសល់ប៉ះអន់ធ្លាក់ពីលើមេឃសល់លុយចៅចឹងនិយាយថែមមកចៅនៅមកថងហ្នឹងបើគេលក់គឺ5 10រៀលណានិយាយថែមឲ្យហ៎ចៅខ្លះទិញខ្សែដៃគាត់សុំយកថងហ្នឹងគឺយាយថែមមិននឹងឲ្យចាឈុតហ្នឹងចឹងចៃយល់ពីទឹកចិត្តយាយតម្លៃវ៉ាន់តម្លៃថែមចៃកុំភ្លេចកុំនិយាយរឿងតម្លៃគុនគុនឯងគិតរឿងតម្លៃដែលថែមវិញអវ៉ាន់ទាំងអស់គុនឯងគុនលុយដែលយាយថែមឲ្យដូចឲ្យចៃឯងទៅទេទៅប្រើចឹងអវ៉ាន់ទាំងអស់ហ្នឹងណាចៅចៅចៅដឹងថាអត្តន័យយាយធ្វើអវ៉ាន់លក់ឲ្យចៅហ្នឹងចង់ឲ្យចៅយកទៅប្រើទៅឲ្យហេងឲ្យទឹកមាត់ប្រៃឲ្យប្រើទៅឲ្យវាហេងតែហ្មងមិនយកទៅសាបដដែលប្រើទៅអីយល់អត់ខ្លាំងហ្នឹងលោកយាយចៅចៅឆាតមិនទៅហ្នឹងអាចឆាតទេឆាតចូល Messenger ហ្នឹងមកចៅចៅឯងចេញមកក្រៅឆាតមកយាយមកអត់ចេះឆាតទេចៅយាយចាប់ថងអត់ចេះឆាតហ្នឹងតែហ្មងនិយាយដែរអេចៅចិត្តទេទេម្លេះលោកចៅយាយចៅយាយយាយពងឡាយចៅយាយពងឡាយចៅកោដល់ឡាយចៅយាយអើយយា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 យចៅយាយអើយយាយបិទឡាយហើយចៅយាយចុកជើងណាតោះចៅចៅចង់បានឆាត់មកយាយមកចៅណាឆាត់មកយាយមកចាំយាយណៃនោះមកឆាត់ឲ្យប្រាប់ឆ្នាំប្រាប់អីចូលមកបិទឡាយយាយហើយបាយមកម៉ានអីចូលញ៉ាំបាយណាចៅម៉ោង1ហើយចឹងនិយាយជម្រាបលាចៅហ្នឹងណាចៅណាចានិយាយអរគុណដល់កូនចៅទាំងអស់គ្នាសូមជូនពរចៅឲ្យហេងហេងសំណាងល្អតញ៉ាំបាយចៅណាចៅឲ្យមើលយាយបណ្ដាញ៉ាំបាយបណ្ដាតែយាយនេះអត់បានញ៉ាំបាយទេចឹងបាយបាយចៅសំណប់ចិត្តទាំងអស់គ្នាបាយបាយណាអរគុណច្រើនសម្រាប់ហ្វេនលោកយាយទេវីអរគុណសូមឲ្យហេងហេងគ្រប់គ្នាណាចៅណាហេងហេង